អ្នកក្រុមមើលសង្គមនឹងពលរដ្ឋថាលោកហ៊ុនសែនមិនបានគ្រប់ត្រព្រះមហាក្សត្រឲ្យបំពេញព្រះរាជទួនាទីពេញលេងតាមរដ្ឋធម្មនុញ្ញលោកកំសុខាអះអាងថាលោកជាមាសសុតមិនខ្លាចភ្លើងមន្ត្រីបកប្រឆាំងទាមទារឲ្យអាញាធររបបលោកហ៊ុនសែនលើកលែងទោសសកម្មជននិងសមាជិកបកដែលជាប់ឃុំក្នុងពេលបនអំទូ លោកហ៊ុនសែនកាត់ដីរដ្ឋជាង10ហិកតានៅបឹងតមោកឲ្យកូនស្រីលោកជាសភារារួមនឹងពលរដ្ឋមួយចំនួនទៀតបាទជាបន្តទៅទៀតនេះខ្ញុំបាទជិតចំណានសូមជូនពលរដ្ឋទាំងនេះពិស្ដាអ្នកខ្លំមើលសង្គមនិងពលរដ្ឋថាលោកហ៊ុនសែនមិនបានគ្រប់ត្រព្រះមហាក្សត្រឲ្យបានបំពេញប្រតិទុនិតិពេញលិញតាមរដ្ឋធម្មនុញ្ញដែលបានចែងនោះទេពួកគេថាតងវើរបស់រដ្ឋាភិបាលដែលធ្វើឲ្យស្ថាប័នព្រះមហាក្សត្រទន់ខ្សោយដោយសព្វថ្ងៃនេះព្រោះលោកហ៊ុនសែននិងប៉ាពូ ចង់ប្រាព្រះមហាក្សត្រដើម្បីទប់ការពារអំណាចរបស់ពួកគេបំណោះអ្នកនោមពាក្យបកអំណាចច្រានចោលការលើកឡើងនេះហើយចោទប្រកាន់ថាការនយោបាយបែបនេះគឺជាការប្រមាថព្រះមហាក្សត្រនិងត្រូវបិ ष ោមុខចំពោះមុខច្បាប់បាទលោកសេដ្ឋមណ្ឌិតរីការព័ត៌មាននេះស្របពេលនៃព្រះរាជពិធីបន់ខួបលើកទី16នៃការយាងក្រុងរីកសម្បត្តិរបស់ព្រះមហាក្សត្រនរោត្តមសីហមុនីអ្នកវិភាឯករេកលោកបណ្ឌិតឡាវមុងហៃលើកឡើងថាអំណាចរបស់ព្រះមហាក្សត្រត្រូវបានរដ្ឋាភិបាល ដាក់កំហិតមិនអោយប្រើប្រាស់ព្រះរាជអំណាចតាមរដ្ឋធម្មនុញ្ញលោកបណ្ឌិតឡៅមុងហៃសរសេរលើទំព័រ Facebook ថាអត់ត្រឹមទៅទេយោងតាមមាត្រា7នៃរដ្ឋធម្មនុញ្ញដែលថាព្រះមហាក្សត្រកម្ពុជាទรงគ្រងរាជសម្បត្តិតែទรงមិនកាន់អំណាចឡើយមកសំអាងហើយមិនគ្រប់គ្រងនឹងសហការជាមួយត្រង់ដើម្បីអោយព្រះអង្គប្រើប្រាស់ព្រះរាជអិសិទ្ធិនិងបំពេញព្រះរាជទួនាទីដោយមានចៃនៅក្នុងរដ្ឋធម្មនុញ្ញនោះ អ្នកវិភាគជើងចាស់រូបនេះបន្តទៀតថាមេត្រា27ដែលថាព្រះមហាក្សត្រទรงមានព្រះរាជសិទ្ធិបនធូរបន្ថយទោសនិងលើកលែងទោសដូច្នេះព្រះមហាក្សត្រអាចបនធូរបន្ថយទោសឬលើកលែងទោសតាមការឆ្វេងយល់របស់ទ្រង់ក៏ប៉ុន្តែលោកថាច្បាប់ស្តីពីពន្ធនគារមេត្រា75និងមេត្រា77កំណត់ថាព្រះមហាក្សត្រអាចប្រើប្រាស់ព្រះរាជសិទ្ធិនេះបានតាមតែសំណើរបស់ប្រពខរដ្ឋាភិបាលប៉ុណ្ណោះនោះលោកយល់ថា មិនត្រឹមទៅទេដូច្នេះលោកថាមេត្រា75និង77គឺអធិធម្មនុញ្ញភិបត្រូវលុបចោលនិងមិនត្រូវយកមកអនុវត្តទេអ្នកវិភាករូបនេះឲ្យដឹងទៀតថាព្រះរាជឫទ្ធិរបស់ព្រះមហាខស័តស្ដីពីការបន្ធូរបន្ថយទោសឬលើកឡើងទោសអនុវត្តបានលុះតែរដ្ឋាភិបាលនិងស្ថាប័នជាតិអាទៀតគ្រប់ត្រួតនិងសហការដើម្បីឲ្យព្រះអង្គបំពេញព្រេចទូរនីតិទាំងនោះ ល <San> <sound> ោកបន្តទៀតថាមិនត្រឹមតែគ្រប់ត្រនូវសហការតែប៉ុណ្ណោះទេគឺត្រូវតែស្ដាប់ព្រះរាជដំណេះរបស់ព្រះមហាក្សត្រផងដែរក្នុងការបំពេញទួនាទីរបស់ត្រង់ទាំងនោះប្រធានក្រមប្រឹក្សាគ្លាំមើលកម្ពុជាប្រចាំប្រទេស挪វេលោកម៉ៃណាតសង្កេតឃើញថាព្រះរាជទួនាទីរបស់ព្រះមហាក្សត្រមានច្រើនក៏ប៉ុន្តែលោកមិនសូវជឿឃើញត្រង់បំពេញហើយពិចារណាការងារព្រះមហាក្សត្រត្រូវលោកហ៊ុនសែនធ្វើជំនួសលោកយល់ថា ការដែលលោកហ៊ុនសែនព្យាយាមដំឡើងការងារប្រាក់មហាខ្សាត់មកធ្វើបែបនេះគឺបង្កហានិភ័យធ្វើឲ្យបែកបាក់ជាតិលោកហ៊ុនសែនទទួលខុសត្រូវច្រើនពេកហើយលោកហ៊ុនសែនដំឡើងកាន់កាប់ច្រើនពេកវាបញ្ហាហានិភ័យនៃប្រទេសកម្ពុជាយើងវាមានវេយឆ្ងាយជាអនលើទៅមុខទៀតដោយនិយាយបញ្ហាការបែកបាក់ជាតិសពថ្ងៃនេះវាមានតំនុនធនធលហើយដល់ទៅវារដ្ឋធម្មនុញ្ញក៏វាវេយឆ្ងាយ រាជអាយឧត្តមទីប្រឹក្សាផ្ទាល់នៃព្រះមហាក្សត្រផ្លព័លបានលើកឡើងថាព្រះរាជជាបច្ចុប្បន្នដូចជាជាប់គុំនៅក្នុងវាំងមិនអាចប្រាស្រ័យព្រះរាជសិទ្ធិឬទូរន िती នឹងការទទួលខុសត្រូវសំខាន់ៗជាច្រើននោះទេព្រោះស្ថាប័នប្រពន្ធរបស់រដ្ឋាភិបាលមិនអនុវត្តឲ្យស្របតាមរដ្ឋធម្មនុញ្ញក្នុងការលើកស្ទួយស្ថាប័នព្រះមហាក្សត្រនោះឡើយឧត្តមទីប្រឹក្សាផ្ទាល់នៃព្រះមហាក្សត្រលោកស៊ើន្ស៊ូបេាបញ្ជាក់ថា ព្រះអង្គប្រមហាក្សត្រប្របាទសម្ដេចព្រះបរមនេតនរោត្តមសហមុនីគប្បីថាឡាយកិច្ចការដោះស្រាយបញ្ហាចិត្តធំធំសម្បីតែសេរីភាពនៅក្នុងការបំពេញព្រះរាជកិច្ចដូចជាការចុះសួរសុខទុក្ខប្រជាជននៅកន្លែងណាទៅតាមការសព្រិយហរតិរបស់ទ្រង់ក៏ព្រះអង្គមិនអាចធ្វើទៅបានដែរព្រះបច្ចុប្បន្ននេះ ព្រះមហាក្សត្របានមានជាប្រ ਨਾ ស័ព្ទដូចមົນទេព្រឹកឡើងឡើយចូលទៅធ្វើតាមរសរងនិងចំណែកគេចូលជាតចោតម្តងក្នុងវិញ្ញការលើកឡើងនេះអ្នកណនពីគណបកប្រជាជនកម្ពុជាលោកសុខអៃសានអះអាងថាទាំង5មហាក្សត្រនិងរដ្ឋាភិបាលបានអនុវត្តត្រឹមត្រូវតាមរដ្ឋធម្មនុញ្ញលោកនិយាយទៀតថាចំពោះករណីដាល់ប្រមហាក្សត្រអាចប្រាប្រាស់ព្រះរាជសិទ្ធិបន្តុបន្តោយទូឬលើកឡើងទូលុត្រាតែមានសំណើររបស់ប្រមុខរដ្ឋាភិបាលនោះ គឺព្រះមហាខ្សត្រនៅតែមានព្រះរាជឫទ្ធិសម្រាប់ឬមិនសម្រាប់ដ odal តើលើកឡើងពីការយល់ឃើញដោយអត្តនោម័តរបស់ក្រុមអ្នកលើកឡើងទេចា៎តាប្រជាជនទូទៅគេមិនយល់ឃើញដូចគាត់ទេព្រះបាលសំដេចព្រះបរមនៀតនរោត្តមសេហមុនីត្រូវបានក្រុមប្រឹក្សារិះសម្បត្តិដែលក្នុងនោះមានលោកនាយករដ្ឋមន្ត្រីហ៊ុនសែនផងជ្រើសតាំងជាព្រះមហាខ្សត្រក្រុមរិះសម្បត្តិកាលពិធីទី28ខែតុលាឆ្នាំ2004បន្ទော်ពីព្រះបិតារបស់ព្រះអង្គដាក់រាជ ទោះបីជាបានចែងថាព្រះមហាក្សត្រទ្រង់គ្រប់គ្រងរាជសម្បត្តិនិងមិនកាត់អំណាចអ្វីក៏ប៉ុន្តែរដ្ឋធម្មនុញ្ញក៏បានចែងដែរថាព្រះមហាក្សត្រមានព្រះរាជទូនិតិសំខាន់មួយចំនួនដូចជាព្រះអង្គជាអម្ចាស់ក្រុមប្រឹក្សានៃអងចៅក្រមជាអម្ចាស់ក្រុមប្រឹក្សាការពីជាតជាពិសេសជាងនេះទៅទៀតនោះនៅពេលដែលប្រទេសមានបញ្ហាផ្នែកនយោបាយព្រះអង្គមានទូនិតិដ៏ខ្ពង់ខ្ពស់ជាអញ្ញាកណ្ដាលក្នុងរក្សាសន្តិសុខសាធារណៈពីព្រោះទ្រង់ជានិមិត្តរូបនៃការឯកភាពជាតិ និងនិរន្តរភាពជាតិហើយទ្រង់ជាអ្នកធានាការពៀសិទ្ធសេរីភាពរបស់ប្រជាពលរដ្ឋនិងការគោរពសិទ្ធិសញ្ញាអន្តរជាតិជាដើមលោកម៉ែនណាតសង្កេតឃើញថាអតីតព្រះមហាក្សត្រសម្តេចព្រះនរោត្តមសេនុធ្លាប់បានបំពេញព្រះរាជកិច្ចបានច្រើននិងធ្លាប់បានដោះស្រាយវិបត្តិនយោបាយបានជោគជ័យជាច្រើនផងដែរលោកម៉ែនណាតស្នើទៅព្រះមហាក្សត្រសពថ្ងៃទ្រង់យាងផ្សះផ្សាបញ្ហានយោបាយរវាងគណៈបកកណ្ដាអំណាចនិងគណៈបកប្រជាង ព្រះរាជកិច្ចនៅក្នុងអឺខួប16ព្រះប្រសានីការក្រុងរាជរបស់បងអង្គយើងសូមពាវនាវឲ្យព្រះអង្គនឹងជួយចាត់តាក់អំពីសក្ដុករបស់ជីវរតខ្មែរនឹងឲ្យបានឲ្យបានច្រើនជុំវិញបញ្ហានេះដែរសមាគមខ្មែរនៅបរទេសនឹងកម្ពុជាដែលមានមូលដ្ឋាននៅប្រទេសបារាំងបានសរសេរលិខិតមួយច្បាប់ទូលថ្វាយព្រះមហាក្សត្រធ្វើព្រះរាជអន្តរាគមដើម្បីឲ្យអ្នកនយោបាយផ្សះផ្សាគ្នាឡើងវិញលិខិតចុះថ្ងៃទី28ខែតុលាលើកឡើងថា ជាច្រើនឆ្នាំមកហើយវិបាតនយោបាយរវាងខ្មែរនឹងខ្មែរកាន់តែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅបទជីវរដ្ឋខ្មែរមួយចំនួនរស់នៅក្រោមការគាបសង្កត់គ្មានសិទ្ធិសេរីភាពបច្ចេញមតិគ្មានការងារធ្វើជាលក្ខពលរដ្ឋគ្មានសន្តិភាពទាំងផ្លូវកាយនិងផ្លូវចិត្តចំណែករដ្ឋាភិបាលខ្លាចបជីវរដ្ឋបញ្ចេញមតិរីគុណក្រោកឈោឡើងធ្វើបាតកម្មសមាគមដដាលក៏បានទូថ្លាយសំណុំពលដល់អងព្រះមហាក្សត្រអន្តរាគមដើម្បីឲ្យមានជំនួបនយោបាយផ្សះផ្សាជាតិ រដ្ឋវិញ្ញាណលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកស ாம் ណាស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិដើម្បីដោះស្រាយភាពរាំងស្ទះក្នុងវិបត្តិជំងឺឆ្លងដោយប្រទេសដទៃតាមក្តីប្រាថ្នាចង់បានរបស់ប្រជាជនរៀនគ្រប់រូបគ្នាខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីភិរតធានីវ៉ាសិនតុនមកលូននាងជាទីមិត្តិយលោកកម្មសខាប្រធានគណៈបក្សសង្គ្រោះជាតិបន្តលើកឡើងពីភាពស្អាតស្អំរបស់លោកក្នុងអគុណដល់ក្រមប្រទេសវិជាធិបតេយ្យ និងប្រជាពត៌ក្រមែដែលតែងតែឈឺឆ្អាលនិងសុកទុករបស់លោកក្នុងពេលដែលលោកកម្ពុជាជបបំប្រាមនយោបាយអ្នកតាមដានស្ថានការយល់ថាមេបពប្រជាឆាងរូបនេះត្រូវតែធ្វើសកម្មភាពឲ្យបានច្រើនដើម្បីរក្សាប្រជាប្រិយលទ្ធិភាពបានអ្នកស្រីសុជាវិរីកាអំពីរឿងនេះលោកកម្មសុខាបង្ហោះសារនៅលើ Facebook នៅថ្ងៃទី29ខែតុលាដោយលើកយកពាក្យទម្លៀមខ្មែរមួយឃ្លាថាមាសទឹកដប់ទូបីគេទម្លាក់ក្នុងពួកជ្រំក៏នៅតែមាសទឹកដប់នៅតែមានតម្លៃដដដែល លោកបកស្រាយថាមនុស្សបរិសិទ្ធមានគុណតម្លៃពិតទោះជារងការចោតប្រក annt <Sanly> មូលបង្កាច់ជាប្រមាថលៀបពណ៌មានឬគ្មានទួនាទីឬឋានៈបុណ្យស័កធ្លាក់ដល់ណាក៏ដោយក៏អ្នកតេងឡាយដែលជាកតេបណ្ឌិតពិតនៅតែស្វាហ្វស្វែងទទួលស្គាល់ផ្ដល់តម្លៃនិងគោរពដល់បុគ្គលដែលតំកល់នៅគុណតម្លៃនោះដែរលោកកឹមសុខាក៏បានថ្លែងអំណរគុណដល់បរតខ្មែរទាំងក្នុងនិងក្រៅប្រទេស ដែលគាំទ្រចំហអហិង្សាការបញ្យោគផ្នែកណាជាសត្រូវនិងភាពតស៊ូអត់ធ្មត់របស់លោកព្រមទាំងគោរពស្រឡាញ់លោកដោយការមកសួរសកទុកដល់គេហកឋានស្កាត់ជួបនៅទីសាធារណៈនិងផ្ញើសារមកពីចម្ងាយជាដើមជាងនេះទៅទៀតលោកអគុណដល់ប្រទេសប្រជាធិបតេយ្យដែលនៅតែគោរពនិងផ្ដល់ដំឡៃដល់រូបលោកតាមរយៈការចាត់ឲ្យមន្ត្រីទូតតំណាងប្រទេសរបស់ខ្លួនទៅជួបលោកដល់គេហកឋាន ឬទៅជួបនៅស្ថានទូតដើម្បីសួរសុកទុកនិងសម្ដែងកង្វល់ចំពោះស្ថានភាពសិទ្ធិសេរីភាពនិងសวัสดิភាពរបស់ប្រជាពលរដ្ឋមួយរយៈពេលចុងក្រោយនេះលោកកឹមសុខាតែងបង្ហោះរូបភាពនិងវីដេអូលើបណ្ដាញសង្គមជាញឹកញាប់ស្ដីអំពីការងារមនុស្សធម៌របស់លោកនិងជំនួបជាមួយមន្ត្រីទូតបរទេសទាំងឡាយសាររបស់លោកកឹមសុខាអមជាមួយរូបភាពទាំងនោះច្រើនតែផ្ដោតទៅលើគុណធម៌ជាមេដឹកនាំការចងខឿនខ្មែររួមរំគ្នាការបញ្ជប់បបត្តិធម៌លៀបពួរ នឹងការសងសឹកគូលការអហិង្សានឹងភាពស្អាតស្អំរបស់លោកក្នុងនាមជាមេដឹកនាំបកប្រឆាំងទោះជាយ៉ាងណាសាសនទិភាពរបស់លោកកឹមសុខាទាំងនេះហាក់មិនទាន់អាចបន្ទន់ចិត្តរបបក្រុងភ្នំពេញឲ្យលើកលែងការចោទប្រកាន់និងផ្ដាល់សេរីភាពពេញលេងដល់រូបលោកឡើងវិញនៅឡើយទេផ្ទុយទៅវិញកាលពីពេលថ្មីថ្មីនេះលោកនយោបាយត្រីហ៊ុនសែនបានប្រកាសជាថ្មីម្ដងទៀតថាលោកនឹងមិនចោទច ார் ជាមួយគណៈបកប្រឆាំងនោះឡើយ ព្រោះលោកថាជាគណៈបកខុសច្បាប់បរិះខាងរូបនេះបញ្ជាក់ថាមន្ត្រីគណៈបកប្រឆាំងណាដែលកំពុងជាប់បណ្ដឹងឬត្រូវតុលាការកាត់ទោសរួចហើយនោះត្រូវតែប្រជុំមុខនឹងផ្លូវច្បាប់ជាមុនសិនទើបអាចនិយាយគ្នាជាមួយលោកបានខ្ញុំមិនត្រូវការចរចាជាមួយនារាទាំងអស់អ្នកដែលធ្វើខុសច្បាប់គឺមានតែតុលាការមួយគត់ហើយអ្នកដែលបានតុលាការកាត់ទោសហើយត្រូវមកជាប់គុកសិនបន្ទាប់ពីជាប់គុកហើយ អរានចាំនិយាយគ្រាណាយរួយផុតពីកុកប្រកាសតនយោបាយអានឹងជាសិទ្ធិតរបស់អញអញ្ចឹងមនុស្សជាមួយចំនួនថារងចាំតំណើសារនយោបាយខ្ញុំប្រកាសថាអត់មេតឫសិសងលឺអាសែនមិននិយាយយោចប់តលាការរបបលោកហ៊ុនសែនចោតប្រកាសលោកកឹមសុខាពីបតសន្តិទ្ធិភាពឬការត្រូវរើគ្នាជាមួយបរទេសដើម្បីផ្ដួលរំលំរដ្ឋាភិបាល លោកបានជាប់ឃុំក្នុងពន្ធនាគារនឹងក្នុងផ្ទះប្រមាណ2ឆ្នាំមុននឹងត្រូវបានតុលាការបន្ទូបន្ថយបំរាមមួយចំនួនតុលាការបានអនុញ្ញាតឲ្យលោកមានសេរីភាពធ្វើដំណើរនៅក្នុងប្រទេសប៉ុន្តែហាមដាច់ខាតមិនអោយលោកធ្វើសកម្មភាពនយោបាយឡើយចំណាយសាវនង្ការសនំរឿងរបស់លោកវិញតុលាការបានផ្អាកជាចំណែកខែមកហើយដោយមិនទាន់កំណត់ពេលជាថ្មីទៀតនៅឡើយទោះជាមានសំណើជាផ្លូវការពីក្រមមេធាវីរបស់លោកកឹមសុខាយ៉ាងណាក្តី សហស្ថាបនិកវិជាស្ថានប្រជាធិបតេយ្យកម្ពុជាបណ្ឌិតសេងសេរីថ្លែងថាមកដល់ពេលនេះគណៈបកកាន់អំណាចមិនព្រមបំធូបន្ទយបរិយាកាសនយោបាយនៅឡើយទេដូច្នេះសកម្មភាពរបស់លោកកឹមសុខាហាក់មិនបានហុចផ្លែផ្កាអ្វីនៅឡើយលោកជឿថាបើចង់ឲ្យគណៈបកកាន់អំណាចវិលមករកតកចរចាទោះតែថ្នាក់ដឹកនាំគណៈប្រឹក្សាជាតិបាយបាក់គ្នាប៉ុន្តែនេះមិនមែនជាជំរើសល្អឡើយសម្រាប់មេបកប្រឆាំង ជាមើលឃើញថាសកម្មភាពបែបនេះมันអាចបន្ទຸນចិត្តមេដឹងនាំកណបកម្មណាចបានទេអញ្ចឹងបីដែលបន្ទຸນចិត្តមេដឹងនាំប្របាកម្មណាចបាននឹងគឺការបង្ហាញពីសញ្ញានបែកបាក់រវាងលោកគឹមសុខាជាមួយលោកសមាស៊ីអាហ្នឹងគឺជាចំណុចមួយដែលអាចបន្ទຸນចិត្តឲ្យមានការពទូរវធោអីបាយការណ៍យោបាយបានហើយក៏ប៉ុន្តែជំរើសមួយនេះជាជំរើសអតិខៀនយោបាយបាទទោះជាយ៉ាងណាបណ្ឌិតសេងសេរីមានប្រសាសថាលោកគឹមសុខាត្រូវតែធ្វើសកម្មភាពឲ្យកាន់តែច្រើន តាមដែលអាចធ្វើទៅបានដូចជាសកម្មភាពមនុស្សធម៌និងសាសនាជាដើមដើម្បីបង្ហាញពីទឹកចិត្តរបស់លោកនិងរក្សាប្រជាប្រិយភាពក្រមប្រទេសប្រជាធិបតេយ្យនៅតែទទួលស្គាល់ថាលោកកឹមសុខាជាមនុស្សស្អាតស្អំនិងរងការចោទប្រកាន់ដោយអយុត្តិធម៌ពួកគេទទូចដល់របបលោកហ៊ុនសែនឲ្យទម្លាក់ចោលបទចោទប្រកាន់ នឹងផ្ដាល់សេរីភាពពេញលេញដល់លោកកឹមសុខាឡើងវិញដើម្បីលើកបន្តជីវិតនយោបាយក្នុងនាមជាមេដឹកនាំប្រជាប្រឆាំងធំជាងគេនៅកម្ពុជានាងខ្ញុំសុខជីវីអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកអ្នកនាងទីមេត្រីលោកអេងឆៃអៀងអនុប្រធានគណៈបក្សសង្គ្រោះជាតិស្នើជាថ្មីទៀតទៅអាញាធររបបលោកហ៊ុនសែនឲ្យទម្លាក់ចោលរកការចោទប្រកាន់និងលើកឡើងទោសម न्त्री និងសកម្មជនគណៈបក្សប្រឆាំងតែត្រូវបានអាញាធរគុំឃ្លួន ការលើកឡើងនេះគឺនៅចំពេលដែលក្រសួងយុតិធធម៌បានសម្ដេចស្នើសូមឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីទូថ្លាយព្រះមហាក្សត្រប្រទានអនុគ្រោះទូដល់ទ័ពដិតសរុបចំនួន695នាក់ក្នុងនោះមានស្រ្តីចំនួន65នាក់នៅក្នុងឱកាសពិធីបុណ្យអុំទូកបណ្ដៃប្រទីតសម្ភាប្រខែនៅអមបុកលោកអេជៃអ៊ីងលើកឡើងថាចំពោះមន្ត្រីនិងសកម្មជនដែលបានកាត់ទោសរួចគួរតែទទួលបានការលើកលែងទោសចំណែកអ្នកដែលកំពុងជាប់ឃុំដោយពុំបានឆ្លងកាត់ការជំនុំជម្រះទោស គូតែត្រូវដោះលែងនឹងទម្លាក់ចោលការចោតប្រក annt លោកសំអាងថាមន្ត្រីនគរបជនបពប្រឆាំងពុំបានប្រព្រឹត្តទោសដោយការចោតប្រក annt នោះឡើយគឺពួកគេគ្រាន់តែប្រើប្រាស់សិទ្ធិក្នុងការបញ្ចេញមតិចឹងឱកាសបុនអំទូបនេះវាគូតែត្រូវបានការលើកលែងទោសដោះលែងឲ្យពួកគាត់មានសេរីភាពពីការប្រព្រឹត្តរបស់គាត់មិនមែនប្រព្រឹត្តបទក្រិនណាគឺក្រកាន់សម័យមតិក្រកាន់តែប្រើភាសាសម្តីឬការប្រមូលផ្តុំគ្នាជួបជុំគ្នាដើម្បីទាមទារអ្វីមួយអាហ្នឹងវាសិតតែ សេចក្តីធីនីកាពីដោយរដ្ឋធម្មនុញ្ញតាអាពីនេះច្បាប់តាតាមពិតអ្នកនីកានេះអ្នកដែលរំលោភនឹងរំលោភច្បាប់បានមកដល់ពេលនេះមានមនុស្សជាង30នាក់ហើយដែលត្រូវអាជ្ញាធរចាប់ឃុំខ្លួនក្នុងនោះរួមទាំងសមាជិកនិងសកម្មជនគណៈប្រជាឆាំងក្រមយុវជនសាកជីបនិងព្រះសង្ឃភោងចំពោះសមាជិកនិងសកម្មជនគណៈប្រជាឆាំងពួកគេត្រូវចោទប្រកាន់ពីបទញុះញង់និងបទរួមកំណត់កបတ်ដោយសាធារណការគាំទ្រដំណើរវិលជុំស្រុកវិញរបស់លោកសំរងស៊ីភាគច្រើននៃអ្នកទាំងនោះ នៅមានទនឆ្លងកាត់ការកាត់សេចក្តីដោយចលការឲ្យពួកគេមានទោសនៅឡើយទេអ្នកនាំពាក្យក្រសួងយុติធ្ធិធម៌លោកកឹមសន្តិភាពបានសរសេរនៅលើ Facebook របស់លោកកាលពីថ្ងៃទី29ខែតុលាថាក្នុងចំណោមទណ្ឌិត569នាក់មានការស្នើសុំបន្ទយទោសមួយជីវិតមកនៅ20ឆ្នាំចំនួន5នាក់ស្នើសុំលើកលែងទោសចំនួន19នាក់ស្នើសុំបន្ទូរបន្ទយទោស12ខែចំនួន92នាក់ស្នើសុំបន្ទូរបន្ទយទោស9ខែចំនួន95នាក់ នឹងស្នើសុំវត្ថុបន្ថយតោ6ខែចំនួន484នាក់បាទលោកអ្នកនាងទីមិត្រីមន្ត្រីអង្គការសង្គមស៊ីវិលដែលធ្វើការផ្នែកសិទ្ធិមនុស្សលើកឡើងថាការចាប់ឃុំលុកស្រីសัตว์พาកាលពីថ្ងៃទី27ខែតុលា ពីទីតុងវើខុសច្បាប់និងអសិលធម៌អញ្ញាធិររបបក្រុងភ្នំពេញបានចាប់ខ្លួនលោកស្រីសັດផាក្នុងពេលដែលលោកស្រីកំពុងសម្រាប់ព្យាបាលរបួសក្នុងមន្ទីរពេទ្យ8នៅក្នុងរាជធានីភ្នំពេញបੰដាមកពីការបង្ក្រាបរបស់សមត្ថកិច្ចពេលដែលលោកស្រីចូលរួមតវ៉ាដោយសន្តិវិធីនៅមុខស្ថានទូតចិនបាលូទីនសាការីយ៉ារីកាអំពីរឿងនេះប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាត់ហុកលោកនីសុខាថ្លែងនៅថ្ងៃទី29តុល្លារថា អញ្ញាតធមិនគួជុលចាប់ប្រជាពរដ្ឋដល់កំពង់តែសម្រាប់ព្យាបាលជំងឺនៅក្នុងមន្ទីរពេទ្យតាមអំពើចិត្តបានឡើយលោកបានតថាការចាប់ខ្លួនអតីតសកម្មជននៃទលីបង់កក់លោកស្រីសាថាយកទៅឃុំខ្លួននៅពោធិនគរគឺជាអំពើខុសច្បាប់នឹងជាទ្រង្វើអមនុស្សធមបំផុតពីព្រោះលោកស្រីកំពង់តែមានរបបធនធ្ងរដែលត្រូវសម្រាប់ព្យាបាលនៅមន្ទីរពេទ្យឲ្យបានដាច់ដ ਾਲ បន្តែមពីនេះលោកបញ្ជាក់ថាសិត្រីរូបនេះក៏ពំបានប្រព្រឹត្តខុសច្បាប់អ្វីដែរព្រោះការចូលរំតោវ៉ាដោយសន្តិវិធីនៅក្នុងស្ថានទុតចិនកាលពីថ្ងៃទី23តុលានោះគឺជាសិទ្ធិសេរីភាពសំដាយមតិរបស់ប្រជាពលរដ្ឋស្របតាមរដ្ឋធម្មនុញ្ញលោកនេះសុខាសង្កត់ធ្ងន់ថាបើសិនជាលោកស្រីសាទថាមានគ្រោះថ្នាក់ដោយប្រការណាមួយអញ្ញាធរដ្ឋភិបាលនឹងទទួលខុសត្រូវចំពោះមុខច្បាប់ まあទុបីអ្នកប្រព្រឹត្តបាត់អក្រកឬក៏បាត់ល្មើសអីផ្សេងផ្សេងក៏ដោយបើសិនជាគាត់មានជំងឺគាត់នៅតែសម្រាប់កំពុងតែព្យាបាលជំងឺខ្ញុំគិតថាហ្នឹងក៏ជារឿងមួយដែលគេអាចអនុគ្រោះនៅក្នុងលក្ខខណ្ឌច្បាប់ដែលมันអាចឲ្យអ្នកដែលមានជំងឺទៅដណ្ដឹងទិតទោះអីអ្នកដែលកំពុងតែមានជំងឺហ្នឹងទេជាក់ស្ដែងត្រូវជំនមានកតារឿងការបង្កវាយដំគ្នាឲ្យមានរបបអីយ៉ាងហោចណាស់ក៏គេត្រូវតែគិតយកអ្នករបប និងទៅគេមិនទាន់គិតពីផ្លូវច្បាប់ទេតើតូវនឹងបញ្ហានេះនាយនោមពាកស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសានសុកសិង្ហាប្រាប់អាស៊ីសេរីយ៉ាងខ្លីថាការចាប់ខ្លួនលោកស្រីសាទផាធ្វើឡើងតាមដីការបស់តុលាការដោយលោកអះអាងថាសមត្ថកិច្ចពុំបានចាប់ខ្លួនលោកស្រីសាទផាក្នុងពេលកំពុងព្យាបាលជំងឺនៅមន្ទីរពេទ្យនោះឡើយជាស្ដាយនឹងដូចជាអត់មានស្ថានភាពអីនេះទេឃើញគាត់ទៅធម្មតាហើយយើងចាប់នឹងក៏មិនមែនចាចាប់នៅកន្លែងព្យាបាលចាប់អីដែរបាទ ហើយម្យ៉ាងទៀតហ្នឹងគឺដោយក្រុមបានបច្ច័យអញ្ចឹងគឺការចាប់នេះគឺយើងអនុវត្តតាមនៃការបទផ្លាការព័ត៌មានសន្តិសុខខ្ញុំនិយាយយើងអនុវត្តតាមពីការបទតាមនៃការបទផ្លាការដូចបើជាសមត្ថកិច្ចប៉ូលិសជាតិបែបនេះគឺដីក៏ប៉ុន្តែលោកស្រីចំងងដល់បានទៅសួរសុកទុកលោកស្រីសាទផាក្រោយពេលលញ្ញាធូចចាប់ខ្លួននោះអះអាងថានេះជំងឺដល់សម្រាប់ព្យាបាលនៅក្នុងអគារមន្ទីរពេទ្យជាមួយលោកស្រីសាទផាច្រើនអ្នកប្រាប់ថាប៉ូលិសលេបពស៊ីវិលប្រមាណជា7អ្នកចូលចាប់ខ្លួនលោកស្រីសាទផា ក្នុងពេលសម្រាប់ជាបានរបោះនៅក្នុងមន្ទីរពេទ្យលោកសងរុចរញបញ្ចុះឡានដឹកចេញពីមន្ទីរពេទ្យភ្លាមៗមិនចាំលើខាងក្រៅទេលោកពូញចាប់ដឹកចេញក្នុងពេទ្យហ្នឹងហ្មងលោកស្លៀកពាក់ខោអាវអត់មានប៉លិះទេ ខ្ញុំអស់ចិត្តតែខ្ញុំរកគាត់ឡើង2ម៉ោងបងតៃអ្នកហ្នឹងក៏ដើរតាមខ្ញុំគាត់ថាបងឯងរកអីគេខ្ញុំថាខ្ញុំរកពូម៉ាក់ខ្ញុំខ្ញុំដាក់យកមកដាក់ហ្នឹងឥឡូវខ្ញុំស្គអស់ចូលកន្លែងផ្ទះខាងឆ្អឹងហ្នឹងឥឡូវរកគាត់អត់ឃើញអូ៎បងមិនចូលវិញឃើញគិតគ្រុបប្រត្រៃយកទៅហើយឃើញស្រីអ្នកហ្នឹងទៅហាយចេញណាស់ណាបងឯងដែរតែអញ្ចឹងណាអូយយុត្តិធម៌មិនដល់គាត់ណាគាត់គាត់ធ្វើការដើម្បីជាតិទេគាត់មានតែធ្វើការដើម្បីតែខ្លួនគាត់ម្នាក់ឯងទេ កាលពីថ្ងៃទី23តុលាលោកស្រីសัทថាបានចូលរួមជាមួយប្រជាពលរដ្ឋនិងសិកាមជនគណៈបក្សសង្គ្រោះជាតិប្រមាណជា20នាក់ប្រមោផ្ដំគ្នាតាវ៉ានឹងដាក់ញត្តិនៅមុខស្ថានទូតចិននៅក្នុងរាជធានីភ្នំពេញដើម្បីសម្ដែងក្តីបារម្ភពីអត្តពលចិននៅកម្ពុជាកងសន្តិសុខនិងប៉ូលិសខណ្ឌចាំការមនជំរានអ្នកបានបង្ក្រាបដោយហិង្សាបណ្ដាលឲ្យលោកស្រីរងរបួសធ្ងន់នឹងបានចាប់ដៃចាប់ជើងលោកស្រីយកទៅដាក់នៅលើចម្ចាំងផ្លូវលោកស្រីត្រូវបានបញ្ជូនទៅសង្គ្រោះបន្ទាន់ នៅមន្ទីរពេទ្យមិត្តភាពកម្ពុជាសូវៀតរួចទៅជាបាលបន្តនៅមន្ទីរពេទ្យលុកសុងការពីររសៀលថ្ងៃទី27ដុល្លារបន្តពីក្រុមគ្រូពេទ្យវិនិច្ឆ័យឃើញជំងឺលុស្រីប្រេះឆ្អឹងក្បាលចង្កងក៏បន្តតែបលីបាលបញ្ជូនលុស្រីទៅខំខ្លួននៅក្នុងពុទ្ធនីគារប្រៃសໍមកពីទៅវិញការពីររសៀលថ្ងៃទី28ដុល្លារទលាការបានចោតប្រកានលុស្រីពីបាត់ញុះញងបង្កឲ្យមានភាពបឹកបေါ်ធន់ធ្ងរដល់សន្តិសុខសង្គម អតីតកាលសកម្មជននៃលីធ្លីដំមនបង្កកលំស្រីស័ព្ថាបានប្រាប់អាស៊ីសេរីនៅមុនពេលប៉ូលីសចាប់ខ្លួនថា្អ្វីតបត្តាអាញាធោបានប្រើហិង្សាចំពោះលំស្រីម្ដងហើយម្ដងទៀតក៏ដោយក៏លំស្រីនៅតែប្រកាន់ជំហរជួមសម្លែងមតិទាមទារយុទ្ធធនសង្គមដោយមិនមានការរៀបថយឡើយខ្ញុំបាទប្រដាំពួកម៉ែបងប្អូនបងៗបងៗស្រ្តីខ្មែរទូទាំងប្រទេសហ៊ានងើបឈរឡើងដោយខ្ញុំ គុំខ្លាចប៊ុននឹងក្រៃគួងតែគេឆ្លាប់ជាងទេយើងជំនួនបើពើបឆ្អែតតែខ្ញុំកើតបលទុនគោ5គេឆ្លាប់ពកខ្ញុំរស់នៅវេទនានោះម៉ែខ្ញុំមិនចាំខ្ញុំវេទនានោះគាត់បានត្រប់ខ្ញុំណែបុនគឺថាគាត់មិនណែឲ្យសម្អយខាំកូនមួយទេរហូតគេមីកូនហឹកខ្ញុំចូលពេទ្យក៏ជាមិនអល់មិនអល់ខ្ញុំដឹងដែរខ្ញុំខ្លាចគាត់សន្លប់ទៅណោះខ្ញុំឲ្យតែប្អូនជាមួយទេដឹងថាខ្ញុំបានចូលសគ្រុំតតដែរណៃសារប្អូនខ្ញុំគាត់ចាំខ្ញុំរងទុកវេទនានោះគាត់ថែសារ ខ្ញុំគ <TALIESIN> ាប់អត់ប្រដាប់ខ្ញុំដែរគាត់ចង់ឲ្យគេបាញ់ខ្ញុំទេគាត់ក៏ចង់ឲ្យគេចាប់ខ្ញុំដែរខ្ញុំដែរប្រដាប់បងប្អូនខ្មែរទាំងអស់គ្នាស្ត្រីទូទាំងប្រទេសកម្ពុជាប្រកលឡើងតស៊ូឡើងដើម្បីជាតិជានត្រទៅនឹងបញ្ហានេះមន្ត្រីសិទ្ធិមនុស្សក្នុងនីសុខាចាត់ទុកករណីចាប់ខ្លួនលោកស្រីសាទផាទាំងមានរបុសស្នាមបែបនេះថាជាការអនុវត្តច្បាប់ស្តង់ដាពីរប្រធានតឡការមិនបានចាត់វិធានការលើកងសន្តិសុខដែលបានប្រើហង្សាលើលោកស្រីក្នុងពេលលោកស្រីសាទផា ចូលរួមតាវ៉ាទាមទារយុទ្ធធម៌សង្គមកន្លងមកដែលបណ្ដាលអរងរបੂសប្រះចាំងក្បាលចង្គង់ក៏ប៉ុន្តែអាញាធោបែរជាចាប់ខ្លួនលោកស្រីដាក់ពន្ធនាគារទៅវិញខ្ញុំ tên សាការីយ៉ាស៊ីសរីប្រធានីវ៉ាសុនតនបាទលោកអ្នកនាងជីទីមិត្ត្រីម न्त्री ជាន់ខ្ពស់គណៈបកប្រជាងមិនចាប់អរំលើក្រសួងយុទ្ធធម៌ដែលចង់បដិងលោកសំរាំងស៊ីមួយកើតរៃថ្មីទៀតនោះទេអនុប្រធានគណៈបកសង្គ្រោះជាតិលោកអេងឆៃអៀងថាគ្មានរឿងអ្វីប្លែកនោះទេដែលរបបក្រុងភ្នំពេញបដិងផ្ដាល់មេដឹកនាំប លោកបញ្ជាក់ថាស្ថាប័នទូឡាការនៅកម្ពុជាមិនមែនជាស្ថាប័នឯករាជ្យសម្រាប់ពរដ្ឋទូតទៅដូចនៅប្រទេសគ្រប់នីតិរដ្ឋនិងវិជាធិបតីនោះទេ អ្នកដឹកនាំប្រទេសខ្មែរបច្ចុប្បន្នធ្វើនឹងវាអត់មានថ្មីទេអាហ្នឹងវាគេទីឡាកាពាក្យទីឡាកានឹងគាត់នឹងគេយកមកបិទបាំងដើម្បីធៀបទុកបុកមិនញជនរងគ្រោះទៅប៉ុណ្ណឹងទេវាគាត់ដែលគេ copy ខ្មែរកំហបបន្តិចនៃខ្មែរកំហមបង្កើតបានទីឡាកាហើយគេមិនប្រើឈ្មោះទីឡាកាគេប្រើឈ្មោះសម្ងាត់ដោយទួស្លែងអីជាដើមប៉ុន្តែឥឡូវនេះប្រព័ន្ធយុសាគេប្រើឈ្មោះទីឡាកានឹងយកមកធ្លាប់ឡែរតែប៉ុណ្ណឹងបាទ ការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់គណៈប្រជាឆាំងនេះនៅបន្តពីអ្នកនាំពាក្យគាធិការយុតិធម៌លោកចិនម៉ាលីនបានប្រាប់វិសុបារាំងថាតុលាការនឹងសិក្សាផ្លូវច្បាប់ទៅលើពាក្យសម្ដីរបស់លោកសមរាំងស៊ីដែលរីកូននៅក្នុងវីដេអូឃ្លីបមួយដែលបង្ហោះនៅលើតាមបណ្ដាញសង្គម Facebook របស់លោកកាលពីថ្ងៃទី25ខែតុលាដែលចោទប្រកាន់តុលាការថាជាស្ថាប័នមិនឯករាជ្យនិងចងរុះរើប្រព័ន្ធតុលាការសព្វថ្ងៃលោកចិនម៉ាលីនអះអាងថាលោកសមរាំងស៊ីកំពុងតែប្រមាថព្រះមហាក្សត្រ តាលោកសោមរាំងស៊ីថាព្រះមហាក្សត្រធ្វើជាប្រធានក្រុមប្រឹក្សានៃអង្គចៅក្រមទិញមុងជាដើមលោកចិនម៉ាលីនបញ្ជាក់ថាប៉ាសិនជីតូឡាការរកឃើញធៀបផ្សំនៃប័ណ្ណល្មើសប្រមាថដល់អង្គព្រះមហាក្សត្រគឺតូឡាការនឹងដំណើរការនីតិវិធីចាត់ការលើលោកសោមរាំងស៊ីតាមផ្លូវច្បាប់លោកសោមរាំងស៊ីបានថ្លែងក្នុងប័ណ្ណសម្ភារមួយនៅលើបណ្ដាញសង្គម Facebook របស់លោកកាលពីថ្ងៃទី25ខែតុលាថាតូឡាការជាឧបករណ៍សម្រាប់អ្នកមានលុយនិងអ្នកមានអំណាចធ្វើបាបអ្នកក្រីក្ររ លោកបន្ថែមថាប្រធានក្រមព្រឹក្សានៃអង្គចៅក្រមដែលមានប្រតិទ្យានីតិសំខាន់ក្នុងការវិនិច្ឆ័យមើលចៅក្រមឲ្យអនុវត្តច្បាប់ត្រឹមត្រូវបន្តតែចៅក្រមក្នុងតុលាការសប្តាហ៍ថ្ងៃនេះមិនបានកាត់ក្តីត្រឹមត្រូវនោះឡើយដើម្បីធានាឲ្យមានយុត្តិធម៌ឲ្យបានត្រឹមត្រូវនៅស្រុកយើងត្រូវតែរឺរុះរឺរុះតុលាការសក្តៃនោះរឺរុះចោលមករៀបចំតុលាការឲ្យចៅក្រមចៅក្រមយើងត្រូវជឿឫសយើងត្រូវចម្រាញ់ យើងត្រូវជ្រាញឲ្យពួកគាត់នឹងគោរពក្រោមសិលធម៌ហើយមានការតាមដានទៀតយើងត្រូវមានគណៈកម្មការប្រជារាជបដំទៀទុះក այ ក្រុមណាដែលមិនផ្ដល់យុត្តិធម៌ជូនប្រជារាជហើយយើងមានអឧត្តមក្រុមប្រក្ស្សាអង្គចៅក្រុមលេខ60អានេះគឺខ្ញុំឆ្លៀតឱកាសហ្នឹងចាំយកខ្ញុំទៅបដំទៀទុះបន្តទៀតទៅខ្ញុំថាព្រះមហាសក្តិ តែធ្វើជាប្រធានឧត្តមក្រុមព្រះឫក្សារៃអង្គចៅក្រមនេះព្រះអង្គអត់បំពេញទួនាទីរបស់លោកទេជំន ਿਆ ឲ្យក្រុមព្រះឫក្សាអង្គចៅក្រមមានភាពឯករាជ្យជំន ਿਆ ឲ្យចៅក្រមរបស់ត្រង់ក្នុងជីវីប្រជារីឲ្យមានកតិយុតិធ្ងឥឡូវនេះអអញ្ចឹងព្រះមហាស័ក្តិគុំធ្វើអីឥឡូវទៅធ្វើប្រធានប្រធានទី1ហ្មងកាលថ្ងៃរបស់លោកសំរាំងស៊ីនេះធ្វើឡើងក្រោយពីតឡាការក្រុងភ្នំពេញចេញតែការបង្កប់ឲ្យក្រុមមេដឹកនាំគណៈបកសង្គ្រោះជាតិ ដែលកំពុងនេរាជខ្លួននៅក្រៅប្រទេសចំនួន9នាក់ជួបបំភ្លឺនៅថ្ងៃទី11ខែវិច្ឆិកាខាងមុខមេដឹកនាំគណៈបកប្រឆាំងទាំង9នាក់រួមមានលោកសំប្រាំងស៊ីប្រធានស្ដីទីគណៈបក្សសង្គ្រោះជាតិលោកអេងចៃអៀងអនុប្រធានគណៈបកប្រឆាំងអ្នកស្រីមូសុកហួរអនុប្រធានគណៈបកប្រឆាំងនិងសមាជិកបក6រូបទៀតគឺលោកអ៊ូចារិតលោកហូវាន់លោកឡុងរីលោកម៉ែនសថាវរិនលោកណុតរំដួលនិងអ្នកស្រីជូឡុងស៊ូម៉ារា ក្រមចៅក្រមសាលាដំបងរាជធានីភ្នំពេញតម្រូវឲ្យក្រុមមេដឹកនាំគណៈបកប្រឆាំងទាំង9នាក់ជួបបំភ្លឺវិបត្តិចោតឧបឃាតដែលពាក់ព័ន្ធនឹងអងហេតការពូនពងធ្វើរដ្ឋប្រហារផ្តួលរំលំរដ្ឋាភិបាលក្រុមបបាយកលផែនការវើទន្លប់ជួបប្រទេសកម្ពុជាវិញរបស់លោកសោមរាំងស៊ីនៅឆ្នាំ2019ដោយអំពាវនាវនិងប្រោសប្រាសថាវិការពូនពងបង្កើតកងកម្លាំងប្រដាប់អាវុធខុសច្បាប់ដើម្បីអនុវត្តផែនការបបចោតនេះ chainId មេត្រា451នៃក្រុមប្រមទ័នតើត្រូវផ្ដណ្ណធានទាជាប់ពន្ធធានាគេពី15ទៅ30ឆ្នាំរីឯលោកសំរងស៊ីប្រធានស្ដីទីគណៈបកសង្គ្រោះជាតិមកដល់ពេលនេះមានបំណងជាច្រើននៅតុលាការក្នុងសំណុំរឿងខ្លះតុលាការបានផ្ដណ្ណធានទាលោករួចហើយរីឯសំណុំរឿងខ្លះទៀតតុលាការមិនទាន់កាត់សេចក្ដីនៅឡើយទេ បានលោកអ្នកនាងអ្នកស្ដាប់ជាទីមេត្រីការលួចធនសម្លេងសន្តិភាពគ្នាឯកជនរបស់បកគលយកទៅធ្វើជាចំណាប់ខ្មាំងដើម្បីគំរាមកំហែងដៃគូនយោបាយរួមទាំងគូនប្រពន្ធរបស់គេឬក៏ចាប់ຈម្រិតអ្នកដែលហ៊ានងើបតតាំងនឹងការរំលោភបំពានទាំងឡាយដែលបង្កដោយអាញាធរនៃរបបលោកហ៊ុនសែនឬបានលោកហ៊ុនសែនប្រើប្រាស់ជាយុទ្ធសាស្ត្រសំខាន់មួយក្នុងនយោបាយក្តោបក្តាប់អំណាចរបស់លោកតានយោបាយចំណាប់ខ្មាំងឬនយោបាយចាប់ຈម្រិតរបស់លោកហ៊ុនសែននេះអាចធ្វើឲ្យអ្នកប្រឆាំងនឹងលោក បាក like ់ស្បាតលែងហ៊ានងើបតតាំងដែរឬទេហើយតើវិធានការបាននៅសកសន្តិភាពនិងយុត្តិធម៌សង្គមបានដែរឬយ៉ាងណាបាទសូមអញ្ជើញលោកលនាងរងចាំតាមដាននិងចូលរួមក្នុងវេទិកាអ្នកស្រាវអាស៊ីសេរីដែលនឹងជជែកអំពីរឿងនេះនៅក្នុងការផ្សាយនៅរាត្រីថ្ងៃសុក្រទី30ខែតុលានេះបាទសូមអរគុណបាទលោកលនាងជីទីមេត្រីតូឡាកាកំពូល សម្ដេចតំកល់សារីកាស ালা តូដែលផ្ដណ្ណធានទាទ័យតប្រធានមន្ត្រីសូរ្យាដីខេត្តពោធិ៍សាត់ដាក់ពន្ធនាគារ8ឆ្នាំនិងម្រឹបអូសទ្របសម្បត្តិរាប់មិនដុល្លារចៅក្រមជំនុំជម្រះតឡាការកំពូលលោកយូឧត្តរាកាលពីថ្ងៃទី8ខែតុល្លាបានបាក់សាវនាការជំនុំជម្រះដោយរដ្ឋាការសម្ដេចរបស់ស ালা តូនិងសាលាដំងខេត្តពោធិ៍សាត់ដែលបានសម្ដេចផ្ដណ្ណធានទាទ័យតប្រធានសូរ្យាដីខេត្តពោធិ៍សាត់លោកលៀមប៊ុនរឿនពីបတ်សម្អាតប្របတ်រំលោភអំណាច នឹងប to... him... family... animals... quality... life... pissaha... body... tennis... ាត់វិតិក្រមឲ្យជាប់ទោសចំនួន8ឆ្នាំដកហូតផ្ទះចំនួន2កន្លែងរថយន្តមួយគ្រឿងរួមទាំងលុយ17,000ដុល្លារអតីតប្រធានមន្ទីរសូរិយាដីខេត្តពោធិ៍សាត់ត្រូវបានអង្គភិបាលប្រជាជនឃុំអពរលួយខွាត់ខ្លួនកាលពីថ្ងៃទី27ខែកក្កដាឆ្នាំ2019ជាមួយនឹងមន្ត្រីសូរិយាដីខេត្តពោធិ៍សាត់ពីររូបទៀតរួមមានអនុប្រធានមន្ទីរទទួលការងារសំណងលោកឈៀងវុធីនិងមន្ត្រីសូរិយាដីខេត្តទទួលបន្ទុកច្រកលោកតៃប៊ុនថេងដែលពាក់ព័ន្ធនឹងករណីទារលុយ100,0 ជាធ្នូនឹងការចេញលិខិតកันកັບដីធ្លីនឹងចេញច្បាប់សាងសង់នឹងករណីពុករលួយផ្សេងផ្សេងទៀតហើយការខកខាននេះធ្វើឡើងក្នុងពេលដែលពួកគេនឹងម្ចាស់ដីកំពុងជួបគ្នាដើម្បីប្រកលលុយសង្គមស៊ីវិលគមត្រវិធីនការច្បាប់លើមន្ត្រីស្រយាដីខេត្តពោធិ៍សាត់ដែលសង្ស័យពាក់ព័ន្ធនឹងអំពើពុករលួយនេះហើយស្នើឲ្យជំរះក្តីប្រកបដោយយុត្តិធម៌ បាទលោកអ្នកនាងទីមត្រីស្ថានភាពទឹកចំណុននៅពន្ធនាគារប្រៃសបានស្រော့ចោះច្រើនហើយម न्त्री ពន្ធនាគារកំពុងរៀបចំជួសជុលប្រព័ន្ធលੂនិងសម្អាតអនាម័យនៅក្នុងមណ្ឌលមុនពេផ្ទះអ្នកជាប់ឃុំត្រឡប់មកវិញម न्त्री សង្គមស៊ីវិលជំរុញឲ្យម न्त्री ពន្ធនាគារគួរយកចិត្តទុកដាក់បន្ថែមទៀតលើបញ្ហាសុខភាពរបស់អ្នកជាប់ឃុំដែលកំពុងរស់នៅក្នុងភាពចង្អៀតណែនបាទលោកហេរៈស្មីរៀបការអំពីរឿងនេះអញ្ញាធិបតេយ្យពន្ធនាគារឲ្យដឹងថាអ្នកជាប់ឃុំនៅមណ្ឌលកាយប្រែមកពី ដែលបានផ្ទៃចេញទៅមណ្ឌលកាយប្រៃមក1និងនៅមណ្ឌលខុំខាំងពេស៊ីដោយសារតែបញ្ហាទឹកជន់លិចនោះមិនទាន់អាចផ្ទេរទៅឡប់មកវិញបាននោះទេបើទោះបីជាចំនួនទឹកភ្លៀងបានស្រកច្រោះចរាន់ហើយក៏ដោយណែនាំពាក្យអគ្គនាយកឋានពុនធនគាលោកនុតសាវនាប្រាប់អាស៊ីសេរីនៅថ្ងៃទី29តុលាថាមន្ត្រីពុនធនគាកម្ពុជាសម្អាតអនាម័យយ៉ាងពីទាំងប៉រិវេណជុំវិញ បានតាមក្លរដើម្បីสําหรับមេរោគជាដើមដើម្បីធានាឲ្យបាននៅពេលដែលផ្ទៃអ្នកជាប់ឃុំមកវិញគឺមានភាសុខភាពប្រព័ន្ធលੂនិងបង្គុណពុំមានការកកស្ទះលោកបានថែមថាការផ្ទៃអ្នកជាប់ឃុំຕະឡប់មកវិញគឺអាស្រ័យទៅលើអាកាសធាតុបើសិនណាបើស្ថានភាពមិនប្រែប្រួលឬពុំមានភ្លៀងធ្លាក់ទេនោះការផ្ទៃអ្នកជាប់ឃុំមកវិញអាចធ្វើឡើងនៅដើមសប្តាហ៍ក្រោយ ចំណាយឯពន្ធនីយានៅក្នុងខេត្តបន្ទាយមានជ័យវិញលោកនុតសាវនាបាននឹងថាពុំអាយផ្ទះអ្នកជាប់គុំមកវិញបាននោះទេដោយសារនៅមានការជន់លិចនៅឡើយអគ្គនយុរងនៃអគ្គនយុកថាពន្ធនីយាគេរូបនេះមានប្រសាសន៍ថាក្រៅពីការកាត់គូរឿងអនាម័យអាញាធរក៏បានផ្គត់ផ្គង់ធ្នាំសង្កូវសម្រាប់ជំងឺសាស្បែកធ្នាំក្រពះពោះវៀននិងធ្នាំការពារផ្លូវដង្ហើមហើយរៀបចំដាក់ដីឡៃចំពោះអ្នកជាប់គុំដែលមានជំងឺអេតនិងជំងឺរបែងជាដើម thing tool បាយច្រើនមក2ត្រដល់ដៃហើយអស់មានអីទឹក អព្ភ័យទោសបបាចហើយក្នុងតារវេនដែលស្ថិតនៅក្រោមដែនសមាជិករបស់គណៈពលនេគាដល់រមការប្រាយយើងស្ថិតក្រោមជាយាមប្រព័ន្ធនູ້ទាំងអស់ជាយាមបានចេញឲ្យគម្លាយកលែងខ្លះដែលជារៀងស្ទះអីហ្នឹងយើងធ្វើបានគម្រិតនឹងប៉ុន្តែចំពោះមុខបារំតាមយ៉ាងគឺនູ້ចាក់ចេញទៅកលែងប្រព័ន្ធសាធារណៈទេដែលអាចប្រឈមនឹងការស្ទះប៉ុន្តែក្នុងនោះយើងជឿថាអាញាធរក៏កំពុងតែខ្នះខ្នែងពង្រីកពពកបងបိုးទឹកនេះឲ្យបានក្រើនគ្រប់គ្រាន់ ហើយក៏មានសោកកាត់បញ្ហាហើយអញ្ចឹងខ្ញុំជឿថាកន្លែងនៅត្រូវរហូតទឹកនេះគេបានពង្រីកច្រើនកាលពីពេលថ្មីថ្មីនេះចំនួនទឹកភ្លៀងបានជំនិចពន្ធនគារព្រៃសរផ្នែកសត្រីឬមក2ធ្វើឲ្យអ្នកជាប់ខុំជាង2000អ្នកត្រូវបានចលាចេញទាំងស្រុងទៅផ្នែកបរិសុទ្ធគឺពន្ធនគារមក2និងខ្លះទៀតទៅពន្ធនគាររាជធានីភ្នំពេញហៅកាត់ថាបេស៊ីចំណាយអ្នកជាប់ខុំជាង1600អ្នកនៅក្នុងពន្ធនគារខេត្តបន្ទាយមានជ័យ ក៏ត្រូវបានចលះចេញទាំងស្រុងដែរដោយអ្នកខ្លាចអញ្ញាធយកទៅកាន់ពន្ធនគារខេត្តកំពង់ធំពន្ធនគារខេត្តអដលមិញជ័យខេត្តឈឹមរាបនិងពន្ធនគារតាពេល plong នៅក្នុងខេត្តត្បូងឃុំជាដើមប្អូនស្រីកញ្ញាសោមេតាគឺកញ្ញាអេញវណ្ឌីបារម្ភយ៉ាងខ្លាំងចំពោះស្ថានភាពបងស្រីរបស់ខ្លួនដែលបានផ្ទេមកពន្ធនគាររាជធានីភ្នំពេញហៅកាត់ថាបេស៊ីកញ្ញាបានរៀបរាប់ថាជំងឺសារស្បែករបស់កញ្ញាសោមេតា កំពុងរើឡើងកាន់តែខ្លាំងដោយសារតែកន្តੂរមាស់ពេញខ្លួនរូលមុខនិងពិបាកគេងដោយសារតែពំបានយកថ្នាំមកជាមួយកញ្ញាបន្តថាកញ្ញាក៏បារម្ភពីបញ្ហាទឹកជន់លិចនៅពុនធនីការពេស៊ីផងដែរបសិនបើមានភ្លៀងធ្លាក់ខ្លាំងជොបជොបគ្នាបន្ថែមទៀតកញ្ញាស្នើឲ្យមន្ត្រីពុនធនីការយកចិត្តទុកដាក់បន្ថែមទៀតលឿនអ្នកជොបឃុំដល់រៀបចំកន្លែងគេងរបស់อาหารត្រូវមានអនាម័យនិងមានទឹកប្រើប្រាស់ឲ្យបានគ្រប់គ្រាន់ មករកគាត់គឺគាត់ជានំផងមែនតើជាជាថ្ងៃដំបូងនឹងទីដ្សាគាត់បានយកឆ្នាំទៅហើយទៅទឹកនៅកន្លែង PC ហ្នឹងខ្ញុំដើរទៅត្រឹមខ្មងជឿខ្ញុំមើលបងខ្ញុំចង់ស្នើពរដល់អញ្ញាធមហើយខាងពន្ធនាគារសូមជួយបំរើបំរងគួរដែរគាត់ជាប់នៅកន្លែងព្រៃសជួយឲ្យគាត់មានកន្លែងសម្រាកសុខគាត់ដឹកទឹកហើយនឹងការហូបទឹកនិងខ្វះការអនាម័យទឹកមិនអាច ពន្តាក់អីជាដឹងដោយគ្នានេះដែរប្រពន្ធរបស់សមាជិកគណៈបក្សសង្គ្រោះជាតិលោកសុនធុនគឺលោកស្រីសេងចន្ទនមិនចេះថាស្ថានភាពទឹកជំនន់ពេលនេះគឺមានភាពល្អប្រសើរបន្តិចដោយសារតែលោកស្រីបានចូលទៅសួរសុខទុក្ខប្តីរបស់លោកស្រីបានធម្មតាដោយមិនចាំបាច់លួយទឹកកខ្វក់ដោយការពិ사បដាមុនទីលោកស្រីបានតតថាលោកស្រីនិងអ្នកជាប់ឃុំនៅក្នុងពន្ធនាគារម១ចាប់ផ្ដើមជិញរមាស់នៅលើស្បែកយ៉ាងខ្លាំងបន្តពីទឹកស្រោ លោកស្រីស្នើឲ្យមន្ត្រីពន្ធនាគារពិនិត្យនិងកាត់គូយកចិត្តទុកដាក់បន្ថែមទៀតដោយជំរុញឬស្នើឲ្យក្រសួងសុខាភិបាលចោះទៅពិនិត្យដោយផ្ទាល់នៅមន្ទីរខុំខាំងមួយសប្តាហ៍ម្ដងដើម្បីតាមដាននិងជួយដល់ពួកគាត់កុំឲ្យកើតរោគផ្សេងផ្សេង។ យើងបានជ្រាបពលជនរងគ្រោះហ្នឹងគឺចំសំណពអើខាងគុនធនធានីការនឹងធ្វើយ៉ាងណាដើម្បីឲ្យបានខាងសុខាភិបាលនឹងជ접ទៅពិនិត្យពួកគាត់ដើម្បីបានមើលពីសុខភាពរបស់ពួកគាត់បើមិនដូចនេះទេពួកគាត់នឹងមានរោគនិងមានបញ្ហាច្រើននៅកន្លងខ្លួនរបស់គាត់នឹងមានរោគផ្សេងៗទៀតមិនត្រឹមតែការល្មោហេចឹងសូមខាងគុនធនធានីការនឹងយកចិត្តទុកដាក់ជាពួញអ្នកជាប់គុនធនធានីការនឹងឲ្យស្បានមកចាត់ឲ្យបានពួកគាត់ຮູ້នៅឲ្យបានសំរុំផង នាយករងទទួលបន្ទុកផ្នែកខ្លល្មើសិទ្ធិមនុស្សនៃអង្គការលីកាដូលោកអំសំអាតមានប្រសាសន៍ថាការផ្ទេអ្នកជាប់ឃុំដោយសារតែបញ្ហាទឹកជំនន់ធ្វើឲ្យពន្ធនាគារមួយចំនួនកាន់តែមានភាពចងៀតណែនជាងមុននិងខ្វះអនាម័យលោកបន្តថាមន្ត្រីពន្ធនាគារគួរតែបង្កើនអនាម័យកាន់តែខ្ពស់លើរបបអាហារនិងបរិស្ថានជុំវិញដើម្បីសុខភាពរបស់អ្នកជាប់ឃុំហើយអ្នកដែលមានជំងឺធ្ងន់ធ្ងរត្រូវតែបញ្ជូនទៅមន្ទីរពេទ្យជាបន្ទាន់ នៅឡរំការប្រតិទិនទី2គឺមកទីនេះនៅពេលដែលទឹកស្អាតបានស្រោចអញ្ចឹងមុននៅយើងបញ្ជូនដែលជົບគុំត្រឡប់មកវិញព្រោះតែសម្អាតអនាម័យរកបាញ់ឆ្នាំសម្រាប់ងារโรកអីជាដើមហ្នឹងហើយមានការកិច្ចការជាមួយនឹងផ្នែកក្រសួងសុខាភบาลដើម្បីរៀបចំនៅយុទ្ធសាស្ត្រនឹងខាងវិញនៅពេលដែលទឹកស្អុះធ្វើការបញ្ជូនត្រឡប់មកវិញហ្នឹងដោយជិននៅខេត្តតាទីមិញជ័យដែលត្រូវបានសម្លៀកបំពាក់ហ្នឹងក៏ដូចគ្នាដែរយុទ្ធសាស្ត្រហ្នឹងត្រូវតែធ្វើ កត្រឹមការឧបត្ថម្ភឆ្នាំ2020កម្ពុជាមានអ្នកជាប់គុំ74000000នាក់ក្នុងនោះមានតនដិជើង1000000នាក់រីឯអ្នកជាប់គុំបណ្ដោះអាសន្នជើង1000000នាក់ចំនួន1/3ឬប្រហែល400000នាក់នៃអ្នកជាប់គុំទាំងនោះពាក់ព័ន្ធទៅនឹងប័ណ្ណលម្ើសគ្រឿងញៀនខ្ញុំបាទហេងរស្មីអាស៊ីសេរី2រដ្ឋធានីវ៉ាស៊ីនតោនបាទលោកអ្នកនាងអ្នកសាវិស្ទអាស៊ីសេរីទាំងអស់ជាទីមេត្រីកស ਾਇ តរដ្ឋស្មីកម្ពុជាដែលមាននានិកាគ្រប់គ្រងរបបក្រុងភ្នំពេញ ដែលមានវ័យជាង30ឆ្នាំប្រកាសផ្អាបោះពុំផ្សាយជាបណ្ដោះអាសន្នដោយមិនបានជួលដំណឹងជាមុនដែលធ្វើឲ្យបុគ្គលិកមួយចំនួនមិនពេញចិត្តចំពោះវិធានការរបស់ថ្នាក់ដឹកនាំអតីតបុគ្គលិកអ្នកកសិរិទ្ធសមីកម្ពុជាមួយរូបដែលនិយាយក្នុងលក្ខខណ្ឌសំមិនបញ្ចេញឈ្មោះបញ្ជាក់ប្រាប់អាស៊ីសេរីថាអ្នកគ្រប់ក្រងបានកោះហៅបុគ្គលិកមកប្រជុំរួចហើយប្រកាសផ្អាការបោះពុំផ្សាយតែម្ដងដោយគ្មានការជួលដំណឹងអ្វីទាំងអស់លោកថាតាមច្បាប់កាងាររកការសម្ដែងផ្អាបោះពុំផ្សាយឬការកាត់រំសាយបុគ្គលិក ត្រូវជូនដំណឹងយ៉ាងតិច3ខែមុនតាមច្បាប់កា្ងាដើម្បីឲ្យបុគ្គលិកទាំងអស់ត្រៀមខ្លួនជាមុនលោកបារីគុណថាតង្វើរបស់ថ្នាក់ដឹកនាំនេះគឺមិនត្រឹមត្រូវដែលលោកមិនអាចទទួលយកបានទាក់ទងនឹងបញ្ហានេះនិពន្ធយុគកសែតរដ្ឋស្មីកម្ពុជាលោកទាវសារណៈមុននីមានប្រសាសន៍ថាមូលហេតុដែររដ្ឋស្មីកម្ពុជាសម្រាប់ផ្អាកបោះពុំផ្សាយជាបណ្ដោះអាសន្នគឺដោយសារតែបញ្ហារ៉ានវត្ថុ នឹងការកែសម្រួលផ្ទៃក្នុងដើម្បីឲ្យសមស្របទៅនឹងការវិវត្តថ្មីលោកថាសម្រាប់គណៈតម្ពល់កសាយរស្មីកម្ពុជាគឺនៅបើកដំណើរការធម្មតាដោយឡែកសម្រាប់ការបោះពងផ្សាយវិញបានសម្រាប់ផ្អាកជាបណ្ដោះអាសន្នដោយកាត់បន្ថយបុគ្គលិកជាង60%ក្នុងចំណោមបុគ្គលិកទាំងអស់ជាង100%លោកបន្ថែមថាសម្រាប់បុគ្គលិកដែលត្រូវផ្អាកពីការងារក្រុមហ៊ុនបានផ្ដាល់ប្រាក់អតីតភាពការងារនិងប្រាក់សហួយប៉ះពៅការងារទៅតាមច្បាប់របស់ក្រសួងការងារខ្ញុំខ្ញុំគិតថាយើងពេលនេះវា គឺជាការវិវត្តមួយនៅក្នុងក្នុងវិស័យគរមានហ្នឹងគឺយើងការស្បស្រាយតាមប្រព័ន្ធតាមបែបបច្ចេកទេសនេះយើងមានហានិភ័យពុះបើស្ិនជាយើងមិនមាន X-ray ទៀតដើម្បីជួយជួយណាជួយជួយប៉ះទៅវាទេបើយើងធ្វើតែរបស់ហុំតាមមុខគឺអាចបានឆាយទៅរួចទេ កសែតស្មីកម្ពុជាបានបោះពមផ្សាយលើកដំបូងការពីថ្ងៃទី6ខែមេសាឆ្នាំ1993កសែតនេះត្រូវបានអ្នកអានចោទប្រកាន់ថាបានលំអៀងទៅរដ្ឋរដ្ឋាភិបាលកម្ពុជាហើយរិះគន់លើគោលនយោបាយរបស់ប្រជាប្រឆាំងនាយកប្រតិបត្តិសម្ព័ន្ធអ្នកសារព័ត៌មានកម្ពុជាខេមបូជាលោកនុកវីមានប្រសាសន៍ថាសម្រាប់សារព័ត៌មានណាដែលមិនបានឆ្លើយតបតាមដំណើរការពីអ្នកអាននោះទេភ ieck ចារានឹងប្រឆោមុកបិទទ្វារប៉ុន្តែទោះជាយ៉ាងណាក៏ដោយលោកមើលឃើញថាក្នុងពេលបច្ចុប្បន្ននេះ សារព័ត៌មានរបស់ពុំសាយមិនអាចប្រកួតប្រជែងជាមួយនឹងសារព័ត៌មានអនឡាញបាននោះទេ។លោកថាប្រសិនបាសារព័ត៌មានរបស់ពុំសាយទាំងនោះមិនធ្វើបច្ចុប្បន្នភាពរបស់ខ្លួនទៅតាមដំណើរការរបស់អ្នកអានទេនោះអាចនឹងត្រូវបាត់ជាបន្តបន្ទាប់។បាទតទៅនឹងរឿងប្រតិธานវិញម្ដងម្ដងសហគមន៍ប្រៃឡង់បង្ហាញមោទនភាពនៅក្រីដែលទទួលដំណែងជាផ្លូវការពីសហគមន៍អឺរ៉ុបស្ដីពីការតទួលបានពីរង្វាន់វិរិយជនទេសភាព នៃទិវាទេសភាពសកលក្នុងកិច្ចខិតខំប្រឹងប្រែងការពៀប្រៃឈើបណ្ដាញសហគមន៍ព្រៃឡង់ចាត់ទុកពេលរវាងនេះជាការទទួលស្គាល់សកម្មភាពល្បាតនិងការពៀប្រៃឈើរបស់សហគមន៍ព្រៃឡង់លំដាប់អន្តរជាតិបាទលោកវ៉ែនសមេតនិយាយការអំពីរឿងនេះសមាជិកបណ្ដាញសហគមន៍ព្រៃឡង់ខេត្តកំពង់ធំលោកហ៊ុនសុខភាពប្រាប់អបអាសីសេរីនៅថ្ងៃទី29តូឡាថាពួកលោកទៅបទទួលព័ត៌មានតាមអ៊ីមែលពីសហគមន៍អរ៉ុប ថាបណ្ដាសហគមន៍ព្រៃឡង់បានទទួលជ័យលាភីពានរង្វាន់វីរៈជនទេសភាពលោកមិនតន់ដឹងអំពីការបរិឆេទទៅទទួលពានរង្វាន់នៅថ្ងៃណានៅឡើយទេព្រោះវិបត្តិជំងឺ Covid-19 ជាឧបសគ្មិនអាចធ្វើដំណើរឆ្លងប្រទេសបានតែលោកបញ្ជាក់ថាការទទួលពានរង្វាន់នេះអាចនឹងធ្វើឡើងតាម Video Conference ជាការប្រឹងប្រែងគឺជាការខិតខំសកម្មភាពទាំងអស់ក្នុងការលះបង់ពេលវេលាឆន្ទៈក្នុងការចូលរួមនោះទៅជាបណ្ដាញសហគមន៍មិនមានឈ្មោះនៅក្នុងกระทรวง៥ទេឬក៏មិនមានឈ្មោះជាលេខអសទៅប្រកាសក៏មិនទេប៉ុន្តែសកម្មភាពនេះគឺវាសໍឲ្យឃើញថានឹងសមទទួលយកពាននោះជាពានរបស់ក្រុមបណ្ដាញទាំង9ខេត្តផងដែរពានរង្វាន់ស្ដីពីវេទិកាទេសភាពសកល ជាពានរង្វាន់លំដាប់ពិភពលោកផ្នែកការងារព្រៃឈើនិងបរិស្ថានដែលមានสหកុមការងារព្រៃឈើជាង500សហគមន៍នៅលើពិភពលោកធ្វើការប្រកួតប្រជែងមកទល់នឹងពេលនេះបੰដាញសហគមន៍ព្រៃឡង់បានទទួលបានពានរង្វាន់អន្តរជាតិ5ដងរួចមកហើយហើយកាលពីឆ្នាំ2019សហគមន៍ព្រៃឡង់បានទទួលបានពានរង្វាន់ធម្មពលពិភពលោកសម្រាប់កិច្ចខិតខំប្រឹងប្រែងអភិរក្សក្នុងតំបន់ព្រៃឡង់បੰដាញសហគមន៍ព្រៃឡង់ទាំង4ខេត្ត ຈັດតົកការតទួលពេលរវាងនេះជាការលើកទឹកចិត្តជំរុញឲ្យសហគមន៍បដ aign ាការពីប្រៃឈើដែលនៅសេសសល់ចុងក្រោយនេះស្របពេលដែលក្រសួងបរិស្ថាននៅតែរដ្ឋបတ်នឹងរៀបរៀងមិនឲ្យសហគមន៍ប្រៃឡងចុះលបាត់ប្រៃអស់រយៈពេលជាងកន្លះឆ្នាំមកហើយពួកគេរកឃើញថាសកម្មភាពកាប់ឈើនិងដឹកឈើចេញពីប្រៃឡងនៅតែកើតមានច្រើនស្របពេលដែលរដ្ឋាភិបាលគ្មានសមត្ថភាពការពារប្រៃឡងឲ្យបានគង់វង្សនោះឡើយ អាស៊ីសេរីបានព្យាយាមតាក់ទងអ្នកណនពាកក្រសួងបរិស្ថានលោកនិតភ្យត្រាតាមទូរស័ព្ទនិងតាមបណ្ដាញសង្គម Signal តែលោកមិនឆ្លើយតបទេនៅថ្ងៃទី29តូឡាចំណែកប្រធានសមាគមបណ្ដាញយុវជនកម្ពុជាលោកអុលវ៉ាន់ចាត់ទុកការទទួលពិនរង្វាន់របស់សហគមន៍ព្រៃឡង់គឺជាការទទួលស្គាល់ជាអន្តរជាតិនិងផ្ដល់គុណតម្លៃដ៏មានឥទ្ធិពលសម្រាប់ការពីបរិស្ថានរបស់សហគមន៍បើទោះជារដ្ឋាភិបាល មន្ទីរស្ថាបគមការចូលរួមចំណែកការពីប្រេកឈើរបស់សហគមន៍ព្រៃឡង់យ៉ាងណាក្តីលោកថាពិនរង្វាន់នេះនឹងជំរុញឲ្យសហគមន៍ព្រៃឡង់បន្តសកម្មភាពការពីប្រេកឈើដែលកំពុងរងការកាប់បំផ្លាញនេះខ្ញុំគិតថាវាគឺជាកំពុងជំរុញដតៃទៀតដែលបង្រាញអំពីការទទួលស្គាល់នៅការចូលរួមចំណែកពីស្ងអង្គការសង្គមស៊ីវិលក៏ដូចជាបណ្ដាញស្ថាគមព្រៃឡង់ដោយខ្លួនឯងនឹងដែលធ្វើការលះបង់ការពីព្រៃឡង់សម្រាប់ប្រទេសកម្ពុជាក៏ដូចជាសម្រាប់ពិភពលោកទាំងមូល បណ្ដាញសហគមន៍ព្រៃឡង់បង្កើតឡើងជាង20ឆ្នាំមកហើយដោយអ្នកភូមិរស់នៅជាប់ព្រៃឡង់ទាំង4ខេត្តស្ម័គ្រចិត្តការពារព្រៃឈើដោយគ្មានប្រាក់ខែភ្នំដំណើរបេសកកម្មការពារព្រៃឈើរបស់សហគមន៍នៅរយៈពេល1ឆ្នាំចុងក្រោយនេះមានភាពចម្រុងចម្រាស់ច្រើនជាមួយមន្ត្រីបរិស្ថាននិងក្រុមហ៊ុនអឯកជនមួយចំនួនសហគមន៍ព្រៃឡង់ថាពួកគេទទួលរងការកំរៀមកំហែងការធ្វើទុកបុកម្នេញគ្រប់រូបភាពនៅក្រីដែលចោះលបាត់ព្រៃម្ដងម្ដង នឹងមានសមាជិកព្រៃឡង់ម្នាក់បានស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍ក្នុងពេលចុះស៊ើបអង្កេតបទល្មើសព្រៃឈើរីឯกระทรวงបរិស្ថាននៅតែចាត់ទុកសហគមន៍ព្រៃឡង់ថាជាបណ្ដាញក្រៅច្បាប់និងហាមឃាត់សមាជិកសហគមន៍មិនអោយចុះលបាតព្រៃឈើជាដើមរបាយការណ៍សិក្សាស្រាវជ្រាវផ្ដល់ដោយបណ្ដាញសហគមន៍ព្រៃឡង់ឲ្យដឹងថាព្រៃឡង់ជាព្រៃធំជាងគេបងអស់មានព្រៃស្រោងដែលនៅសេសសល់ក្នុងប្រទេសកម្ពុជានិងឧបទ្វីបឥណ្ឌូចិន ដែលមានទំហំប្រមាណជាង3000គីឡូម៉ែត្រក្រឡានិងមានតំបន់ស្ណល់ទំហំប្រមាណ28ទៅ10ម៉ឺនហិកតាស្ថិតក្នុងស្រុករវៀងស្រុកត្បែងមានជ័យនិងស្រុកសានជ័យខេត្តព្រះវិហារស្រុកសៀមប وق និងស្រុកថាឡាបរវត្តខេត្តស្តិនត្រែងនិងស្រុកសំបូរខេត្តកោះចេះខ្ញុំបាទវ៉ែនសុខមេតអាស៊ីសរៃ បាទលោកណារ៉េតទីមេត្រីអ្នកឆ្លោះមើលបរិស្ថាននិងសង្គមມັນភ្ញាក់ផ្អើលនឹងការដែលលោកនយោបាយរដ្ឋមន្ត្រីហ៊ុនសែនសញ្ញាកាត់ដីរ៉តជាង10ហិកតានៅបឹងតាមកឲ្យកូនស្រីលោកជាសភារានោះទេព្រោះរឿងបន្តកាត់ដីរ៉តឲ្យទៅប៉ពួកនឹងក្រមគរសាមន្ត្រីប៉កាន់អំណាចយកធ្វើជាកម្មសិទ្ធិឯកជនបែបនេះມັນមិនមែនជារឿងថ្មីអ្វីនោះឡើយបាទលោកមុនណារ៉េតទាក់ទងការអំពីរឿងនេះ ការកាត់ដីរ៉តទៅឲ្យសមាជិកក្រុមគ្រួសាររបស់ដន្លងដងស្នែងរបស់លោកហ៊ុនសែននេះຖືឡើងជាទម្រងអនុក្រឹតដែលចុះកាលពីថ្ងៃទី17ខែមិថុនាឆ្នាំ2020ដោយក្នុងនោះលោកហ៊ុនសែនកាត់ដីផ្ទៃបឹងតមុកឬក៏បឹងកប់ស្រូវទំហំជាង100000ម៉ែត្រក្រឡាឬជាង10ហិកតាទៅឲ្យលោកស្រីជាសុផាម៉ាដានដើម្បីកាន់កាប់ជាកម្មសិទ្ធិឯកជន បតាមភៀប្រតិក្រលាគ្នានៃសម្ព័ន្ធភាពគ្រួសារត្រកូលហ៊ុននិងមន្ត្រីក្រាក់ក្រាក់នៅក្នុងជួររបបក្រុមភ្នំពេញដីរ៉តជាង10ហិកតានេះបានខ្លាយជាកម្មសិទ្ធិឯកជនរបស់សម្ព័ន្ធគ្រួសារត្រកូលហ៊ុនលោកស្រីជាសភាមាដែនគឺជាកូនស្រីរបស់រដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសម្ណងលោកជាសភារ៉ា ប្តីរបស់លោកស្រីជាសុផាម៉ាដានគឺលោកយឹមលៀងពាក់ផ្កាយ3តើបត្រូវបានលោកហ៊ុនសែនតម្លាងឋានៈឲ្យទៅជាអគ្គស្នងការរងនគរបាលជាតិកាលពីដើមឆ្នាំ2020លើសពីនេះនៅក្នុងជួរប៉វិញលោកហ៊ុនសែនក៏បានសម្រេចតែងតាំងលោកយឹមលៀងជាអនុប្រធានខុទ្ទកាឡាយនៃគណៈកម្មាធិការមជ្ឈមប៉របស់គណៈបកប្រជាជនកម្ពុជាកាលពីខែមិថុនាផងដែរ លោកយឹមលៀងគឺជាកូនប្រុសរបស់លោកយឹមឆៃលីដែលជាអបអនិយុរដ្ឋមន្ត្រីនឹងជាប្រធានក្រមប្រកាសស្តាអភិវឌ្ឍវិស័យកសិកម្មនិងជនបទកូនស្រីលោកយឹមឆៃលីឈ្មោះលោកស្រីយឹមឆៃលីនជាប្រពន្ធរបស់លោកហ៊ុនម៉ាណីកូនប្រុសរបស់លោកហ៊ុនសែនលោកស្រីជាសភាមាដាននឹងលោកយឹមលៀងជាដន្លងនឹងអតីតមេតបមួយរូបគឺលោកមាសសុភាដោយសារតែកូនស្រីរបស់អ្នកទាំងពីរគឺលោកស្រីយឹមបូរមីរៀបការជាមួយនឹងកូនប្រុសលោកមាសសុភាគឺលោកមាសសុភារដ្ឋ អ្នកក្លំមើលបតិឋានក្នុងសង្គមថានៅក្នុងរយៈពេលជាង20ឆ្នាំមកនេះរឿងបែបនេះគ្មានអ្វីដែលគួរឲ្យភញាក់ផ្អើលនោះទេស្ថាបនិកអង្គការមេដាធម្មជាតិលោក Alex Handrogan សាលេសដេវីដសិនថានេះមិនមែនជាលើកទី1ទេដែលរបបលោកហ៊ុនសែនយកទ្រពសម្បត្តិជាតិគឺទ្រពសម្បត្តិរបស់ប្រជាពលរដ្ឋទាំងអស់គ្នាដូចជាឧស្យានជាតិឬក៏បឹងបួរយកទៅបែងចែកជាសម្បត្តិឯកជនរបស់មន្ត្រីឬក៏ក្រុមគ្រួសារឬក៏បពុក្ររបស់លោកនោះ លោកកាលិចថាការយកទ្របសម្បត្តិរដ្ឋទៅធ្វើជាទ្របអឯកជនគឺតែងតែធ្វើដោយខ្វះតម្លាភាពរំលោភច្បាប់មានអង្ភើពុករលួយនិងធ្វើឲ្យខូចខាតប្រយោជន៍រួមរបស់ប្រជាពលរដ្ឋទូទៅមូលហេតុឲ្យគេធ្វើចម្លើយគឺខ្លីខ្លំហើយស្រួលយកនេះគឺលុយបើសិនជាតំបន់បឹងតមោកឬក៏បឹងកក់បាទនៅតែជាបឹងហ្នឹងគឺអ្នកដែលមានអំណាចចប់ថ្ងៃហ្នឹងអាចអាចរងស៊ីបានទេគឺអត់មានចំណូលទេ បាទបន្តែបើសិនជាយល់របស់រួមទៅជារបបឯកជនក្រោយពីចាក់ដីគូររ៉ូស៊ីបានសម្បើមណាពីព្រោះក្រោយពីខ្លាច់តជាដីឯកជនគេអាចនឹងយកទៅលួតបានពីព្រោះជាច្រើនពួកហ្នឹងគេអត់អភិវឌ្ឍខ្លួនណែគេគេយកទៅលួតទេបាទហើយមួយទៀតពេលដែលលុបបឹងហ្នឹងក៏អាចរូស៊ីតាមរយៈការបូមខ្សាច់បាទពីព្រោះត្រូវការខ្សាច់ច្រើនណាស់បាទអញ្ចឹងគឺការរូស៊ីពីតងណា មួយវិញទៀតកម្ពុជាត្រូវទៅត្រូវបានគណៈកម្មការរបបញ្ចោលឈ្មោះនៅក្នុងបញ្ជីខ្មៅនៃប្រទេសលៀងលួយកខកាលពីខែឧសភាក្នុងតំបន់អាស៊ានដែលមាន10ប្រទេសនេះមានតែប្រទេសកម្ពុជានិងប្រទេសភូមាឬហៅថាមីយ៉ាន់ម៉ាទៅប៉ុណ្ណោះដែលជាប់នៅក្នុងបញ្ជីខ្មៅនេះលោកអាលិចសង្ស័យថាការកាត់ដីរដ្ឋឲ្យទៅជាកម្មសិទ្ធិអឯកជននេះអាចជាយុទ្ធសាស្ត្រនៅក្នុងការលៀងលួយកខមួយដែរ ពីវិឆ្នាំមុនពីប្រភពម្នាក់នៅក្នុងក្របបពាជាជនប្រាប់ខ្ញុំថាអ្នកកម្មាណําស្បថ្ងៃហ្នឹងថ្នាក់លើនៃក្របបពាជាជនហ្នឹងគេសម្បោគេហាយថាលុយកកកមានលុយកកកក្នុងទនីគារឬក្នុងក្នុងផ្ទះហ្នឹងច្រើនពេកអញ្ចឹងគេត្រូវតែចាយអាលុយហ្នឹងมันអាចនៅនៅនៅក្នុងនៅក្នុងផ្ទះអត់អត់ចាយបានទេគូយកអាលុយហ្នឹងតို့មិនអោយវាវិនិយោគទៅលើអ្វីមួយដើម្បីតែជាលុយសនៅក្នុងពេលអនាគត ដីនៃផ្ទៃបឹងតមុកជាង10ហិកតានេះគឺស្ថិតក្នុងភូមិចុងថ្នោតសង្កាត់ពញាងខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញតាមរបាយការណ៍ចុងឆ្នាំ2019របស់សមាគម Thieng Thnaot បឹងតមុកនេះមានផ្ទៃសរុបជាង3229ហិកតាជាបឹងដែលធំជាងគេបំផុតនៅទីក្រុងភ្នំពេញហើយមានសារៈសំខាន់សម្រាប់ការពៀតទឹកចំនួននិងជាអាងស្តុកទឹកស្អាតមានលក្ខណៈធម្មជាតិផង ផ្ទៃបិងរອບរយហិតាត្រូវបានកាត់ឲ្យឯកជននិងចាក់លុបជាបន្តបន្ទាប់ក្រមយុវជនដែលតវ៉ាកុំឲ្យលុបបិងនេះត្រូវបានអាជ្ញាធរចាប់ដាក់ពន្ធនាគារជាបន្តបន្ទាប់ដែរយុវជនចលនាមេដាធម្មជាតិ3នាក់គឺកញ្ញាភួនកែវរស្មីកញ្ញាឡុងគុនធាននិងលោកថនរដ្ឋាត្រូវអាជ្ញាធរឃាត់ខ្លួនកាលពីដើមខែកញ្ញាឆ្នាំ2020និងបន្តឃុំខ្លួនក្នុងពន្ធនាគារព្រៃសតាំងពីពេលនោះមកអ្នកទាំងបី ត្រូវបានចោតប្រក័ណ្ណពិបັດញុះញំបង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមក្រ ாய் កញ្ញាលងគុនធាប្រកាសថានាងនឹងធ្វើដំណើរថ្មើរជើងចេញពីវត្តភ្នំឈ្មោះទៅភូមិមកគ្រឹះលោកនាយរដ្ឋមន្ត្រីហ៊ុនសែននៅឯក្បែរវាមានឯករាជដោយស្លៀកពាក់ពណ៌សដើម្បីស្នើសុំជួបផ្ទាល់ជាមួយនឹងលោកហ៊ុនសែនពីរឿងលុបបាំងតាមមុខនេះជំវិញតម្លាភាពនិងមូលហេតុនៃការកាត់ដីរដ្ឋទៅជាទ្របឯកជនរបស់ក្រុមគ្រួសាររបស់មន្ត្រីបក័ណ្ណអំណាចនេះ មន្ត្រីនាំពាក្យរបបក្រុងភ្នំពេញលោកផៃស៊ីផានអះអាងថារឿងនេះប្រព្រឹត្តត្រឹមត្រូវតាមនីតិវិធីនៃការកាត់ដីតែយ៉ាងណាលោកថាលោកមិនបានដឹងលម្អិតរឿងនេះទេដោយឲ្យសួរតំណាងពាក្យក្រសួងដែនដីនគរូបនីយកម្មនិងសំណងវិញលោកគ្រាន់តែបង្ហើបថាវាជាការដោះដូរដីគ្នារវាងរដ្ឋនិងឯកជនតែប៉ុណ្ណោះ មិនមែនអឺការចោះអតិកាប្រគលឲ្យវាមិនប្របដីតែມັນជឿអញ្ចឹងដែរប្រហែលជាមានការដោះដូរໄວមួយពីកន្លែងណាទៅកន្លែងណាប្រហែលជាមានការដោះដូរអញ្ចឹងទេបានរួចទៅខាងនោះរួចទៅខាងនោះហ្នឹងគឺខាំបឹងតមុកហ្នឹងវានៅសាល់ដីទីធ្លៀតធំដីដែលមានទំហំធំពីមុនមកនោះ ឥឡូវបានរួមទ ույ តទៅហើយព្រោះផ្ទៃបឹងត្រូវបានគេចាក់ដីលុបបំពេញរាប់រយហិកតាលោកហ៊ុនសែនបានសម្រេចអនុញ្ញាតឲ្យក្រសួងការ២ជាតិលុបផ្ទៃបឹងត្មុកជិត300ហិកតាកាលពីខែមិថុនាដើម្បីសាងសង់អាកាសកងទ័ពផ្ទៃបឹងនេះត្រូវបានរដ្ឋាភិបាលសម្រេចឲ្យលុប700ម៉ឺនហើយដើម្បីប្រគល់ឲ្យស្ថាប័នរដ្ឋនិងឈ្មោះឯកជនដែលជាសាច់ញាតិនិងអ្នកស្និទ្ធនឹងរបបនេះ ដីបឹងទំហំជិត46ហិកតាត្រូវបានលោកហ៊ុនសែនប្រគល់ទៅឲ្យម្ចាស់ក្រុមហ៊ុនអឯកជនផានអ៊ីមេចគឺលោកស្រីសុយសុផានហៅយាយផាននិងដីបឹង30ហិកតាប្រគល់ទៅឲ្យលោកស្រីកឹមហៀងដែលជាប្រពន្ធសមាជិកព្រឹទ្ធសភាគណបកប្រជាជនកម្ពុជាលោកអុកញ៉ាលីយ៉ុងផាត់អាស៊ីសេរីបានព្យាយាមតេតតងទៅណែនាំពាក្យក្រសួងដែនដីនិងនគរូបនីយកម្មនិងសំណងលោកសេងលូតដើម្បីសុំការបំភ្លឺជាមួយរឿងនេះដែរក៏ប៉ុន្តែទូរិស័ព្ទចូលច្រើនដងគ្មានអ្នកទទួល អឞស៊ីសារីក៏មិនទាន់អាចសុំការបំភ្លឺពីលោកស្រីជាសុផាម៉ាដានបាននៅឡើយដែរបើតាមអនុស្សរណៈរបស់លោកហ៊ុនសានចំពោះលេខាកាត់ដីជាងដប់ហៃតានោះលោកស្រីជាសុផាម៉ាដានមិនត្រឹមតែបានដីនោះទេគឺបានរួចពីការបងពុននិងអាករទាំងអស់លើដីនោះដោយសារតែរដ្ឋជាអ្នករับរងបន្ទុកពុនខ្ញុំបាទឈ្មោះណារ៉េតវត្តជូអឞស៊ីសារីប្រធានាទីវ៉ាស៊ីនតោន បាឡូននៃនាងជាទីមេត្រីអ្នកវិភាកលើកឡើងថាក្រមនិសិទ្ធថៃចេញមុខតវ៉ាទៀមទាសិទ្ធិសេរីភាពជាគំរូល្អសម្រាប់កម្ពុជានៅក្នុងតំបន់អាស៊ានទាំងមូលដើម្បីទប់ស្កាត់ការដឹកនាំតាមបាយប្រាច់ការនៅក្នុងតំបន់អ្នកវិភាកក៏សម្គាល់ថាទូម្បីជាក្រមបតកកជួបជុំគ្នាធ្វើបតកម្មរាប់សិបអ្នកនៅទីក្រុងបាងកក នៅនឹងខេតមួយចំនួនទៀតក្តីក៏បន្តែរដ្ឋាភិបាលថៃមិនបានប្រោរប្រាសការបង្រ្កាបដោយហឹង្សាទៅលើក្រុមបាតុករដូចនៅកម្ពុជាឡើយបាទលោកទីនសាការីយារៀបការអំពីរឿងនេះនឹងវិភាគលើកឡើងថាចលនានិសិទ្ធថៃចេញមកជាសាធរណៈរອບសានអ្នកធ្វើបាតុកម្មនេះជាការឆ្លុះបញ្ចាំងឲ្យឃើញថាមេដឹកនាំនៅក្នុងប្រទេសប្រជាធិបតេយ្យមិនអាចគ្រប់គ្រងប្រទេសឲ្យចង់ធ្វើអ្វីៗតាមតែអំពើចិត្តបានឡើយអ្នកខ្លោមើលផ្នែកអភិវឌ្ឍសង្គមបណ្ឌិតសេងសេរីមានប្រសាសន៍ថាទោះបីជាថៃមាននយោបាយមន្ត្រី ចេញមកពីមេដឹកនាំយោធាក៏ដោយក៏មេដឹកនាំថៃហាក់ដូចជាមានភាពចាស់ទុំក្នុងការឆ្លើយតបទៅក្រមបាតកោដោយមិនជ្រើសយកការបង្ក្រាបដោយហង្សាជាណោះស្រ័យដោយប្រទេសខ្លះទៀតនៅខ្នងប៉ុនពិសេសកម្ពុជាឡើយលោកមជ្ឈិធឋរដ្ឋាភិបាលមិនប្រើកងកម្លាំងបង្ក្រាបហង្សាលើក្រមបាតកោនេះហើយជាគម្រូរមួយនៅក្នុងសង្គមប្រជាធិបតេយ្យដែលទាំងរដ្ឋាភិបាលក្រុងបាងកកទាំងក្រមបាតកោនឹងអាចឈានទៅរកដំណោះស្រាយណាមួយសមស្របនៅពេលខាងមុខបាន អ្វីដែលរដ្ឋハពិបាលប្រយុទ្ធធ្វើហ្នឹងគឺគាត់លេងសង្គ្រាមចិត្តសាស្ត្រដំបូងឡើយគាត់បង្ហាញពីកម្លាំងរបស់គាត់ដែលមិនព្រមនៅក្នុងការចរចាមិនស្ដាប់នៅសំដីឬក៏ស្នើការស្នើសុំរបស់យុវជនប៉ុន្តែជាទូទៅນະនយោបាយគឺដូចឆ្នាំនេះនៅពេលដែលមានកម្លាំងមហាជនកណ្ដធំតំនឹងនិសាដែលមហាជននឹងចង់បានហ្នឹងគឺគឺນະនយោបាយជាន់ខ្ពស់ហ្នឹងគឺត្រូវតែយកទៅពិចារណាហើយអានេះវាជាដំណើរការនៃកម្រិតលទ្ធិប្រជាតបតៃមួយព្រោះបីតែលោកប្រយុទ្ធហ្នឹងគាត់មាន background ជាអតីតកាល ធានក៏ដោយក៏ប៉ុន្តែក៏ជាទិហេនដែលធំធាត់នៅក្នុងសង្គមបជាតេប្រតៃដែរដូច្នេះគាត់យល់ពីរឿងហ្នឹងហើយគាត់បើកការក្នុងការស្ដាប់សំឡេងយុវជនដែលជាសំឡេងមនុស្សចំនួនថ្មីក្រុមប៉ាតកោថៃដល់ចេញពីក្រមនិសិទ្ធប៉ាតកម្មប្រឆាំងរដ្ឋាភិបាលរបស់ខ្លួនគិតមកតរពេលនេះមិនមានការថមថយឡើយដល់ទីបំផុតនយោបាយរដ្ឋមន្ត្រីបានចេញមកប្រកាសទៀមទីចង់ឲ្យសម្រងសម្រួលគ្នាឡើងវិញនយោបាយរដ្ឋមន្ត្រីថៃលោកប្រយោតច័ន្ទអោចាថ្លែងតាមបណ្ដាញសារពលរដ្ឋជាតិថៃ បានអំពាវនាវឲ្យក្រុមប៉ាតកោជំនិនិសិតងាកមកតកចោចចាវិញដើម្បីស្វែងរកដំណោះស្រាយរួមមួយក៏ប៉ុន្តែការអំពាវនាវរបស់នាយករដ្ឋមន្ត្រីថៃនេះក្រុមប៉ាតកោមិនទាន់យល់ព្រមឡើយទេដរាបណាលោកប្រយុទ្ធច័ន្ទអោចានៅតែមិនព្រមលាលែងពីតំណែងនោះទោះបីជាយ៉ាងណាក៏ដោយជាការកត់សម្គាល់លោកនាយករដ្ឋមន្ត្រីថៃប្រយុទ្ធច័ន្ទអោចាទោះបីជាធ្លាប់ធ្វើជាមេដឹកនាំយោធាក៏ដោយក៏លោកមិនប្រើប្រាស់កងកម្លាំងយោធាដើម្បីបង្ក្រាបក្រុមប៉ាតកោឡើយ ខុបពីមេដឹកនាំកម្ពុជាបង្ក្រាបសកម្មជនបពប្រឆាំងនឹងនិរិទ្ធជនក្រមយុវជនថៃធ្វើបាតកម្មនេះគឺទាមទារឲ្យបញ្ថយអំណាចព្រះមហាក្សត្រតាមរយៈការធ្វើវិសัฒនកម្មរដ្ឋធម្មនុញ្ញឡើងវិញនិងទាមទារឲ្យលោកនាយករដ្ឋមន្ត្រីប្រយុទ្ធច័ន្ទអោចាចោះចេញពីដំណែងហើយនឹងស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញតាមរយៈការបោះឆ្នោតសាស្ត្រជាថ្មីជាដើមក្រៅពីនេះទៀតក្រុមបាតកោនៅក្នុងរយៈពេលប្រមាណថ្ងៃមកនេះបានធ្វើបាតកម្មនៅមុខស្ថានទូតអាឡឺម៉ង់នៅក្រុងបាងកក ដើម្បីឲ្យអាលម៉ង់បញ្ជាក់ប្រាប់ថាតើព្រះមហាក្សត្ររបស់ខ្លួនគង់នៅប្រទេសអាលម៉ង់ក្នុងពេលបជាប្រទេសថៃកំពុងតែជួបវិបត្តិកូវីដ -19 ឬយ៉ាងណាសម្រាប់នៅកម្ពុជាវិញបណ្ឌិតសិលស៊ីរីមានប្រសាសន៍ថាមូលហេតុចម្បងដែលរដ្ឋាភិបាលរដ្ឋបាល់បែបយ៉ាងមិនឲ្យប៉រ៉តជប់ចុំសងដៃមតិដោយសន្តិវិធីនោះគឺដោយសារតែរដ្ឋាភិបាលបារំជល់ហួហ៉ែតហើយប្រើកងកម្លាំងបង្ក្រាបអ្នកតវ៉ានិងចាប់ចោងទៅវិញ តតអំពីបាកម្ពុជាយើងនឹងគឺខ្ញុំឯងខ្ញុំមើលទៅគាត់ដូចដូចជាបរំឬក៏ភាពខ្លាជ្រុលពេកទៅលើរឿងហ្នឹងណាបាទដូច្នេះតយុវជនក្រុមតូចតូចធ្វើតាក់ទងតទៅនឹងរឿងបរិស្ថានរឿងផលប៉ះពាល់នៃការលុកបង្អំធម្មជាតិទលេធម្មជាតិអីក៏ក៏មកក្រាបចាប់កម្រៀងអំហែងគាត់ដែរមិនចាំបាច់តែការធ្វើបរិកម្មដែលរៀបចំឡើងដោយប្រជាប្រជាឆាំងនោះទេកាលពីថ្ងៃទី22តុលាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនប្រកាសព្រមៀនដល់សកម្មជនបពប្រជាឆាំង មិនអោយជួបជុំគ្នាធ្វើបដកម្មឬយកញាត់ទៅដាក់នៅស្ថានទូតចិននៅថ្ងៃទី23តុល្លារនោះទេលោកសាន tham ទាំងព្រមមានមិនអោយសកម្មជនបពប្រឆាំងសហការជាមួយបដតកតៃទៀតផងយើងខ្ញុំគ្រាន់តែត្រាំផ្ញើកំពុងតែទឹកចំនួនផងណាកុំមករញ៉េរញ៉ៃកំពុងទឹកចំនួនផងគូវីដផងកុំរញ៉េរញ៉ៃឲ្យគុំទៅលើកមករៀបដៃ3ឲ្យចូលរួមជាមួយថៃឲ្យចំឲ្យសាមគ្គីភាពជាមួយនឹងការតស៊ូ អត្មាគាជិជនថៃរឿងថៃរឿងរបបថៃខ្មែររឿងរបស់ខ្មែររឿងរបស់ខ្មែរគាត់ទៅបច្ច័យជូនប៉ុណ្ណោះក្រៅពីលោកហ៊ុនសែនព័ត៌មានមួយថ្ងៃគឺនៅថ្ងៃទី23តុលាអាញាធិបតេយ្យរបបឯកបាបានចាប់ខ្លួនស្ត្រី3នាក់ក្នុងពេលពួកគេយកញាត់ទៅដាក់នៅស្ថានទូតចិនទៀមទីឲ្យចិនដកមូលដ្ឋានតបចេញពីកម្ពុជាស្ត្រីទាំង3នាក់នោះតុលាការបានបញ្ជូនទៅឃុំខ្លួននៅប៉ុននីតិការបរិសិរតើតូវនឹងបញ្ហានេះស្ថាបនិកបណ្ដាញប្រសង់អៃក្រិចដើម្បីយុទ្ធសាស្ត ប្រធិជនបបបន្ទិញមាន thread នៃការថាមូលហេតុដែលលោកហ៊ុនសែនរដ្ឋបတ်នឹងមិនឲ្យបរតជប់ជុំគ្នាសម្ដេចមតិនោះគឺដោយសារតែការដឹកនាំប្រទេសរបស់លោកកណ្ឡុងមកបានបំផ្លាញជាតិជាច្រើនដែលធ្វើឲ្យប្រទេសជាតិហិនហោចនិងធ្វើឲ្យបរតជាចាប់ហ៊ុនសែនឡែងទទួលខុសត្រូវក្នុងនាមជាអ្នកដឹកនាំដែលត្រូវប្រកាន់នៅក្រមសីលធម៌ផ្ដាល់នៅគំរូល្អដល់គំរូជាតិនេះ គឺកាត់ដោះទូជាអ្នកបំផ្លាញមកបំផ្លាញទីមួយគឺបំផ្លាញមនស្សការបំផ្លាញសិលធម៌បំផ្លាញការរួមរោមរបស់ប្រជាពលរដ្ឋបំផ្លាញការប្រើប្រាស់សិទ្ធិរបស់ប្រជាពលរដ្ឋបីយើងមើលនៅក្នុងមេត្រា37 38នៅក្នុងច្បាប់នីតិធម៌នុញកម្ពុជាគឺប្រជាពលរដ្ឋអាចមានសិទ្ធិប្រមូលផ្តុំប្តឹងមតិទោះបីជាចារិយាភិបិញ្ញិមតិនិងសិទ្ធិជုပ်ជុំក comp តរដ្ឋបတ်នៅកម្ពុជាក្តីក៏ប៉ុន្តែអ្នកខ្លោមើលអភិវឌ្ឍសង្គមលោកសេជសុជាតមានប្រសាសន៍ថា បាតកម្មនៅថៃគឺជាគំរូមួយសម្រាប់ប្រទេសក្នុងតំបន់នៅពិភពលោកលោកបញ្ជាក់ថានៅក្នុងបដិបត្តិបែបនេះគឺមានន័យថាអ្នកការប្រជាធិបតេយ្យកំពុងតែងើបឡើងនៅអាស៊ានទាំងមូលលោកសេងសិទ្ធិអះអាងថាបាតកម្មនៅថៃនេះនឹងមានឥទ្ធិពលល្អសម្រាប់ប្រទេសនៅក្នុងតំបន់ប្រទេសថៃប្រទេសនៅក្នុងតំបន់អាស៊ានទាំងអស់ គឺកំពុងតែប្រោតយកចិត្តទុកដាក់ថាជាស្ថាបនិករបស់សហគមន៍វិទ្យាសាស្ត្រអាស៊ីគ្នាហើយកាត់អាស៊ានដែរដូច្នេះផលការស្រែប្រួលស្ថានភាពនៅក្នុងប្រទេសថៃគឺវាប៉ះពាល់ដល់ស្ថានភាពនិងស្ថិរភាពនយោបាយនៅក្នុងប្រទេសថៃហើយក៏អាចនឹងប៉ះពាល់ទៅដល់ស្ថានភាពប្រទេសនៅក្នុងតំបន់អាស៊ានទាំង10ប្រទេសនេះផងដែរបាទ យុវជននៅថៃបានធ្វើបាតកម្មចាប់តាំងពីពេលកន្លងខែកក្ដាមកទោះបីជាប្រទេសនេះកំពុងស្ថិតនៅក្នុងបម្រាមមិនឲ្យមនុស្សជួបជុំគ្នាជាទ្រង់ទ្រាយធំដើម្បីកុំឲ្យឆ្លងជំងឺកូវីដ19ក្ដីក៏ប៉ុន្តែក្រុមយុវជននៅតែខុសផលចេញមកតវ៉ានៅទីលានប្រជាធិបតេយ្យមុនគេមុននឹងប umbai ជាក្រុមនៅតាមទីតាំងផ្សេងៗគ្នានិងតាមបណ្ដាខេត្តមួយចំនួនទៀតដើម្បីទាមទារឲ្យនាយករដ្ឋមន្ត្រីថៃលោកប្រយុតចាន់អោចាចោះចែងពីដំណែង ជាការកាត់សមគលបាតកម្មនៅថៃនេះបានផ្ទុះឡើងពីដំបូងនៅបន្ទាប់ពីទូឡការបានរំលាយគណៈបច្ចំពោះទៅអនាគតនៅចុងខែគំភៈឆ្នាំ2020ក្រុមអ្នកវិសិដ្ឋថៃដែលប្រមូលផ្ដុំគ្នាមានមនុស្សច្រើនកកកុញធ្វើបាតកម្មនេះគឺមិនខុសពីអ្វីដែលកំពុងកើតមានឡើងនៅកម្ពុជាដែលសហភាពអឺរ៉ុបនិងប្រទេសលោកសេរីទាមទារឲ្យរបបលហ៊ុនសែនស្ដារប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សឡើងវិញនោះទេ ក្រុមនិព្វេយ៍លើកឡើងថានៅនេកាផ្ទុះការតវ៉ាផុសផុលនេះកំពុងតែលេចជារូបរាងតែធំឡើងនៅក្នុងនំប៉ុនទោះបីជាមេដឹកនាំកម្ពុជាព្យាយាមរៀបគតុបខ្លាំងខ្លាបํานាក្ដីក៏មិនអាចទប់ស្កាត់ពីចលនាទាមទារសិទ្ធិសេរីភាពដោយបរដ្ឋបានបំពេញទួនាទីជាម្ចាស់ប្រទេសប្រើប្រាស់សិទ្ធិរបស់ខ្លួនឬបំរាស់ប្រជាក្នុងការជិះជួនដូចនៅប្រទេសថៃនេះនៅពេលខាងមុខជាមិនខានខ្ញុំធីនសាការីយ៉ាសិសរៃប្រធានាទីវ៉ាស៊ីនតោន